កំពូលអ្នកមាននៅទីក្រុងបាប៊ីឡូនបើចង់ជោគជ័យលើអ្វីដែលខ្លួនប្រាថ្នាខ្ញុំត្រូវការចំណេះដឹងនិងពេលវេលាមាតិកា1កិត្យានុភាពរបស់ក្រុងបាប៊ីឡូន2បរិយាដែលចង់បានមាស3កំពូលអ្នកមាននៅក្រុងបាប៊ីឡូន4រូបមន្ត7យ៉ាងសម្រាប់ព្យាបាលកាបូបដែលគ្មានលុយ5ទេវតាសំណាង6ក្បួនរកមាសប្រាក់5យ៉ាង7អ្នកចងការមាសនៅទីក្រុងបាប៊ីឡូន8ជាជាងក្រុងបាប៊ីឡូន9ឈ្មោះសត្វអូតនៅបាប៊ីឡូន10បរិយាកាសសំណាងបំផុតនៅទីក្រុងបាប៊ីឡូនមួយកិត្យានុភាពរបស់ក្រុងបាប៊ីឡូននៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិបាប៊ីឡូនគឺជាទីក្រុងដ៏ធំធេងបំផុតគ្មានទីក្រុងណាអាចប្រៀបបានឡើយឈ្មោះបាប៊ីឡូនគឺជានិមិត្តរូបនៃរតនសម្បត្តិនិងភាពរុងរឿងរតនសម្បត្តិដូចជាត្បូងមាសប្រាក់កែវកងមានច្រើនរាប់មិនអស់បើគិតមួយផ្លែតគេមុខជាយល់ថាបាប៊ីឡូនប្រកាសជាស្ថិតនៅចំទីតាំងល្អបំផុតណាមួយនៃតំបន់ត្រូពិចដែលសម្បូរទៅដោយព្រៃឈើនិងរ៉ែជាក់ជាមិនខានតែធាតុពិតបាប៊ីឡូនគឺស្ថិតនៅតាមដងទន្លេអឺហ្វ្រាតដែលជាតំបន់វាលរៀបនិងជ្រលងភ្នំគ្មានជីជាតិគ្មានព្រៃឈើគ្មានរ៉ែសូម្បីតែថ្មសម្រាប់ធ្វើសំណង់ក៏គ្មានដែរម្យ៉ាងមិញទៀតបាប៊ីឡូនក៏មិនស្ថិតនៅចំផ្លូវពាណិជ្ជកម្មថែមទៀតផងចំណែកឯភ្លៀងក៏មិនមានគ្រប់គ្រាន់សម្រាប់ដាំដំណាំដែរតាមពិតកិត្យានុភាពរបស់បាប៊ីឡូនគឺការចេញពីសមត្ថភាពនិងទេពកោសល្យរបស់មនុស្សសុទ្ធសាធគឺសមត្ថភាពកែច្នៃជោគវាសនារបស់ខ្លួនរហូតទទួលបានជោគជ័យដោយអ្វីដែលចង់បានដោយប្រើគ្រប់មធ្យោបាយដែលមានកម្លាំងមនុស្សបានកសាងក្រុងបាប៊ីឡូនឲ្យក្លាយជាមជ្ឈមណ្ឌលកសិកម្មជាទីក្រុងចំនួនដ៏ធំសម្បើមនិងជាទីក្រុងកុះកទៅដោយពួកអភិជនរស់នៅបានរយៈពេលរហូតទៅដល់រាប់ពាន់ឆ្នាំឯណោះនៅពេលកម្លាំងមនុស្សត្រូវបាត់បង់បាប៊ីឡូនក៏ក្លាយជាទីក្រុងដ៏ទេស្អាតគ្របដណ្ដប់ទៅដោយវាលខ្សាច់រហូតមកទល់សព្វថ្ងៃនេះធម្មជាតិបានផ្ដល់ឲ្យបាប៊ីឡូននូវវត្ថុពីរយ៉ាងតែប៉ុណ្ណោះគឺដីនិងទឹកទន្លេប៉ុន្តែបាប៊ីឡូនមានវិស្វករដែលមានសមត្ថភាពខ្ពស់អាចបំវែរទឹកទន្លេអឺហ្វ្រាតដោយប្រើទំនប់និងប្រឡាយទឹកបង្កើតបានជាប្រព័ន្ធធារាសាស្ត្រដ៏ធំសម្បើមនិងដ៏ជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិទឹកហូរចេញពីជ្រលងភ្នំបានចាក់ចូលទៅតាមប្រឡាយទឹកនានាដែលត្រូវគេប្រើប្រាស់ដើម្បីស្រោចស្រពដំណាំប្រព័ន្ធនេះកើតចេញពីភាពប៉ិនប្រសប់ដ៏ឆ្លៀសវៃបំផុតរបស់មនុស្សកាលសម័យនោះភោគផលកសិកម្មក៏ច្រើនអស្ចារ្យបានកើតចេញពីប្រព័ន្ធធារាសាស្ត្រនោះហើយច្រើនរហូតដល់ពិភពលោកមិនធ្លាប់បានឃើញពីមុនមកអ្នកវិទ្យាសាស្ត្រជាច្រើនយល់ថាបាប៊ីឡូននិងទីក្រុងនានានៅតាមបណ្ដោយទន្លេអឺហ្វ្រាតនេះមានអាយុកាលចាស់ជាងទីក្រុងបុរាណផ្សេងទៀតដែលមាននៅក្នុងកំណត់ត្រាអាយុកាលពិតប្រាកដគឺ8000ឆ្នាំមុនមកម្ល៉េះមនុស្សដែលបានចូលមករស់នៅក្នុងក្រុងបាប៊ីឡូនគឺជាជនជាតិស៊ូមើដែលពួកគេរស់នៅទីក្រុងដែលមានជញ្ជាំងព័ទ្ធជុំវិញពួកគេគឺជាមនុស្សមានការអប់រំខ្ពស់និងមានចំណេះដឹងជ្រៅជ្រះដោយយោងទៅលើប្រវត្តិសាស្ត្រពួកគេគឺជាមនុស្សដំបូងបង្អស់ដែលជាវិស្វករជាតារាវិទូជាគណិតវិទូហើយក៏ជាអ្នកបង្កើតអក្សរសម្រាប់ប្រើប្រាស់មុនគេដែរប្រជាជនបាប៊ីឡូនគឺជាអ្នកជំនាញខាងហិរញ្ញវត្ថុនិងពូកែធ្វើពាណិជ្ជកម្មពួកគេគឺជាអ្នកបង្កើតឲ្យមានប្រាក់មុនគេដើម្បីធ្វើការដោះដូរផលិតផលនិងជាអ្នកបង្កើតកិច្ចសន្យានិងឯកសារសម្គាល់សិទ្ធិលើទ្រព្យសម្បត្តិថែមទៀតផងក្រៅពីប្រព័ន្ធធារាសាស្ត្រវិស្វករបាប៊ីឡូនបានធ្វើគម្រោងធំអស្ចារ្យមួយទៀតគឺបានរៀបចំឲ្យមានប្រព័ន្ធលូបង្ហូរទឹកដើម្បីប្រែក្លាយតំបន់វាលភក់ដ៏ធំសម្បើមមួយនៅមាត់ទន្លេអឺហ្វ្រាតនិងទ្រីគ្រីសឲ្យទៅជាតំបន់កសិកម្មវិញលក្ខណៈពិសេសមួយទៀតរបស់បាប៊ីឡូនគឺជញ្ជាំងដែលព័ទ្ធជុំវិញទីក្រុងវាគឺជាជញ្ជាំងដ៏មហិមារហូតដល់បុរាណវិទូបានដាក់ចំណាត់ថ្នាក់ជញ្ជាំងនោះថារតនសម្បត្តិមួយក្នុងចំណោមរតនសម្បត្តិទាំង7នៅលើសកលលោកដូចទៅនឹងប្រាសាទពីរ៉ាមីតនៅប្រទេសអេស៊ីបដែរម្ចាស់ស្ត្រីសេមារ៉ាមីត្រូវបានគេចាត់ទុកថាជាអ្នកផ្ដើមគំនិតក្នុងការកសាងជញ្ជាំងទីក្រុងឡើង
ប៉ុន្តែគេនៅមិនទាន់រកឃើញស្នាមជញ្ជាំងដែលទ្រង់បានកសាងមុនដំបូងគេបង្អស់នៅឡើយទេដូច្នេះកម្ពស់របស់វាក៏នៅមិនទាន់មានអ្នកណាដឹងឲ្យប្រកាសដែរតែបើតាមអ្នកនិពន្ធមុនដែលសរសេរអំពីប្រវត្តិនៃទីក្រុងនេះបានធ្វើការប៉ាន់ប្រមាណវាថាវាមានកម្ពស់ប្រហែល15ទៅ18ម៉ែត្រនិងធ្វើអំពីដុំឥដ្ឋដែលមានគូទឹកព័ទ្ធជុំវិញជញ្ជាំងដែលសាងសង់ក្រោយមកទៀតកាន់តែធំសម្បើមឡើងនឹងត្រូវបានចាប់ផ្ដើមកសាងប្រហែលជា600ឆ្នាំមុនគ្រិស្តសករាជដោយស្ដេចព្រះនាមណាបូប៉ូឡាសាដោយសារគម្រោងសាងសង់នោះធំមហិមាពេកព្រះអង្គទ្រង់ចូលទីវង្គតមុនសំណង់ជញ្ជាំងត្រូវបានបញ្ចប់ដូច្នេះគម្រោងបន្តទៅពីរាជបុត្ររបស់ព្រះអង្គព្រះនាមណេប៊ូឆាណេសាកម្ពស់និងប្រវែងរបស់ជញ្ជាំងក្រោយនេះធំអស្ចារ្យដែលធ្វើឲ្យយើងនឹកស្មានមិនដល់វាត្រូវបានគេជឿថាមានកម្ពស់រហូតដល់ទៅ50ម៉ែត្រគឺស្មើអាគារកម្ពស់15ជាន់និងប្រវែងសរុបប្រហែលជាចន្លោះពី14ទៅ17គីឡូម៉ែត្រឯណោះចំណែកទំហំខាងលើជញ្ជាំងធំរហូតដល់រទេះសេះចំនួន6អាចបោប្រណាំងគ្នាបានប៉ុន្តែបច្ចុប្បន្នជញ្ជាំងនេះបាក់បែកនៅសល់តែគ្រឹះនិងគូទឹកព័ទ្ធជុំវិញតែម្ដងក្រៅពីរងការខូចខាតដោយកន្លែងជនជាតិអារ៉ាប់មួយចំនួនបានធ្វើឲ្យជញ្ជាំងនេះខូចខាតទាំងស្រុងតែម្ដងដោយជីកកកាយកដុំឥដ្ឋទៅសង់លំនៅឋានផ្ទាល់ខ្លួនរបស់ពួកគេជញ្ជាំងក្រុងបាប៊ីឡូនបានធ្វើឲ្យសត្រូវដែលមកឈ្លានពានបរាជ័យស្ដេចជាច្រើនព្យាយាមដណ្ដើមកាន់កាប់ទីក្រុងនេះប៉ុន្តែមិនបានសម្រេចចំនួនកងទ័ពបញ្ជូនមកក្នុងសង្គ្រាមដើម្បីវាយកាន់កាប់ក្រុងបាប៊ីឡូននៅកាលពីសម័យនោះគឺមិនតិចតួចនោះទេអ្នកប្រវត្តិសាស្ត្របាននិយាយថាវាមានទ័ពសេះរហូតដល់ទៅ10,000ទ័ពប្រទេសចំនួន25,000ទ័ពថ្មើរជើងចំនួន1,200កងហើយក្នុងមួយកងមានទាហានដល់ទៅ1,000នាក់ជាធម្មតាគេត្រូវការពេល2ទៅ3ឆ្នាំដើម្បីរៀបចំស្បៀងនិងអាវុធដើម្បីត្រៀមធ្វើសង្គ្រាមនេះបានមកទល់ឆ្នាំ540មុនគ្រិស្តសករាជបាប៊ីឡូនមិនទាន់ធ្លាប់ធ្លាក់ក្រោមការគ្រប់គ្រងរបស់សត្រូវណាមួយនៅឡើយហើយសូម្បីតែជញ្ជាំងក្រុងក៏មិនទាន់មានណាអាចវារំលំបាននៅឡើយដែរការធ្លាក់ចុះនៃទីក្រុងបាប៊ីឡូនមានលក្ខណៈខុសពីធម្មតាសឹងតែមិនគួរឲ្យជឿសៃរ៉ាស់ដែលជាក្រុមវាទីនិយមមួយកាលសម័យនោះចង់វាទំនុះជញ្ជាំងដ៏រឹងមាំនេះពេលនោះទីប្រឹក្សារបស់ស្ដេចបាប៊ីឡូនព្រះបាទណាប៊ូនីដាសបានទទូលថ្វាយព្រះអង្គឲ្យចេញទ័ពប្រយុទ្ធតទល់នឹងសៃរើសតែម្ដងគឺបំណងដើម្បីកុំឲ្យសត្រូវមកដល់ជើងក្រុងតន់ក្រោយពីទ័ពបាប៊ីឡូនបរាជ័យម្ដងហើយម្ដងទៀតកងទ័ពនៅសល់បានភៀសខ្លួនចេញពីទីក្រុងអស់ធ្វើឲ្យសៃរើសអាចចូលកាន់កាប់និងប្រមូលយកទ្រព្យសម្បត្តិទាំងអស់ដោយគ្មានអ្នកណាហ៊ានតតាំងក្រោយពីនោះមកអំណាចនិងកិត្យានុភាពរបស់បាប៊ីឡូនបានធ្លាក់ចុះបន្តិចម្ដងអស់រយៈពេល2ទៅ300ឆ្នាំបន្តគ្នារហូតដល់ត្រូវបានគេបោះបង់ចោលទាំងស្រុងហើយក្លាយទៅជាទីក្រុងវាលរហោឋានមានតែខ្យល់បក់និងខ្យល់ព្យុះតែប៉ុណ្ណោះបាប៊ីឡូនបានដួលរលំនិងមិនអាចងើបឡើងវិញក៏ពិតមែនប៉ុន្តែគេឈ្មោះរបស់វាថាថេព្រោះចំណេះដឹងដែលក្រុងនេះបន្សល់ទុកត្រូវបានរក្សារហូតមកដល់បច្ចុប្បន្នដូច្នេះហើយទើបយើងខិតខំចងក្រងជាឯកសារនេះឡើងវិញដសារកាលពី 2-3000 ឆ្នាំមុនក្រដាស់នៅមិនទាន់ត្រូវបានគេបង្កើតនៅឡើយពួកគេប្រើប្រាស់បន្ទះដីឥដ្ឋសាមដើម្បីកត់ត្រាពេលណាសរសេរចប់គេយកបន្ទះដីឥដ្ឋនោះទៅដុតឲ្យក្លាយជាបន្ទះឥដ្ឋរឹងមាំវាមានទទឹងប្រវែងជាង15សង់ទីម៉ែត្រនិងបណ្ដោយប្រវែង20សង់ទីម៉ែត្រនិងមានកម្រាស់ប្រហែល2សង់ទីម៉ែត្រនៅសម័យនោះបន្ទះដីឥដ្ឋត្រូវបានគេប្រើប្រាស់ជាផ្លូវការដោយក្រដាស់យើងប្រើនៅក្នុងសម័យបច្ចុប្បន្នដែរគេប្រើវាដើម្បីសរសេររឿងព្រេងកំណាព្យប្រវត្តិសាស្ត្រព្រាជក្រិតច្បាប់សម្បត្តិសម្គាល់ទ្រព្យសម្បត្តិកិច្ចសន្យានិងសម្បត្តិដែលត្រូវផ្ញើទៅកាន់ទីកន្លែងឆ្ងាយឆ្ងាយដោយសារមន្តះដែលអត់ទាំងនេះហើយទើបយើងអាចដឹងច្រើនអំពីរបៀបធ្វើទំនាក់ទំនងនិងអាកប្បកិរិយារបស់មនុស្សនៅក្នុងទីក្រុងមួយនោះឧទាហរណ៍នៅលើមន្តះដែលអត់មួយមានសរសេរថាមានពេលមួយនោះអតិថិជនម្នាក់បាននាំគោមួយក្បាលដើម្បីដូរយកស្រូវសាលីចំនួន7បាវ
3 បាល ត្រូវ បាន គេ ឲ្យ ភ្លាម ភ្លាម ហើយ 4 បាល ទៀត ត្រូវ គេ បញ្ជូន ឲ្យ នៅ ពេល ណា ដែល អតិថិ ជន នោះ ត្រូវ ការ លើ លោក នេះ លុយ គឺ ជា ឧបករណ៍ សម្រាប់ វាស់ ភាព ជោគជ័យ មាន លុយ គឺ មាន សម្បត្តិ លោកី លុយ មិន ខ្វះ ទេ សម្រាប់ ជន ណា ដែល ដឹង ពី រូប មន្ត រក លុយ រូប មន្ត រក លុយ នៅ សម័យ បច្ចុប្បន្ន គឺ មិន ខុស ពី រូប មន្ត ដែល ពួក អភិជន ប្រើ នៅ សម័យ បាប៊ីឡូន កាល ពី 6,000 ឆ្នាំ មុន នោះ ឡើយ បុរស ដែល ចង់ បាន មាស កិច្ចការ ទាំង ឡាយ បើ យើង ប្រឹង ហើយ ប្រឹង ទៀត ឲ្យ អស់ ពី សមត្ថ ភាព យើង ប្រកាស ជា ជោគជ័យ Benzer គឺ ជា ជាង ធ្វើ រទេះ សេះ ម្នាក់ នៅ ទី ក្រុង បាប៊ីឡូន កំពុង តែ អង្គុយ អស់ សង្ឃឹម ក្នុង ឆាក ជីវិត ព្រឹក នេះ គាត់ អង្គុយ តែ ម្នាក់ ឯង នៅ លើ របង ផ្ទះ ភ្នែក សម្លឹង ដោយ ទឹក មុខ ក្រៀម ក្រំ ទៅ ផ្ទះ កំសត់ របស់ ខ្លួន នឹង រោង ជាង ដែល មាន តែ រទេះ សេះ មួយ នៅ មិន ទាន់ ធ្វើ រួច នៅ ឡើយ ភារយា របស់ Benzer ដើរ ចេញ ចូល ផ្ទះ តាម ទ្វារ មុខ ជា ញឹក ញាប់ នាង តែង លួច សម្លឹង មក គាត់ ជា សញ្ញា បង្ហាញ ថា អង្គរ ក្នុង ក្រឡ ចិត្ត អស់ ហើយ ដូច្នេះ គាត់ ត្រូវ ខំ ប្រឹង ធ្វើ រទេះ មួយ នេះ ឲ្យ ឆាប់ ចប់ ដើម្បី បាន រទេះ សេះ មួយ Benzer ត្រូវ ធ្វើ កិច្ច ការ ជា ច្រើន ដូច ជា កាប់ ចាំង ដំ ប៉ូលា លាប ថ្នាំ និង កិច្ច ការ ផ្សេង ផ្សេង ទៀត មុន នឹង អាច បញ្ជូន វា ទៅ ឲ្យ អតិថិ ជន បាន ទោះ បី ជា Benzer ត្រូវ ប្រញាប់ ធ្វើ រទេះ មួយ នេះ ឲ្យ បាន ឆាប់ ចប់ បុរស សាច់ ដុំ ធំ ធំ ម្នាក់ នេះ បែរ ជា អង្គុយ ធ្វើ ប្រងើយ នៅ លើ របង ផ្ទះ ទៅ វិញ ចិត្ត របស់ គាត់ កំពុង តែ អណែត ដណ្ដោង ដោយ សារ បញ្ហា មួយ ដែល នៅ មិន ទាន់ រក ចម្លើយ ឃើញ នៅ ឡើយ ចំណែក ឯ ព្រះ អាទិត្យ វិញ ចេះ តែ រះ ខ្ពស់ ឡើង ខ្ពស់ ឡើង ដោយ គ្មាន បង្អង់ ធ្វើ ឲ្យ គ្រាប់ ញើស តូច តូច ចាប់ ផ្ដើម លេច ចេញ មក លើ ថ្ងាស របស់ Benzer ហើយ ក៏ ហូរ ចុះ ចូល ទៅ ក្នុង អាវ របស់ គាត់ ទៅ មុខ បន្តិច មិន ឆ្ងាយ ប៉ុន្មាន មាន ជញ្ជាំង មួយ ខ្ពស់ ត្រដែត វា គឺ ជញ្ជាំង ព្រះ បរម រាជ វាំង ហើយ នៅ មិន ឆ្ងាយ ពី វាំង នៅ មាន វិហារ មួយ លាប ថ្នាំ ពណ៌ ល្អ ឆើត ឆាយ គេ ហៅ ថា វិហារ បែល នៅ ក្រោម ស្រមោល នៃ សំណង់ ដ៏ ខ្ពស់ ស្កឹម ស្កៃ ទាំង នេះ គឺ ផ្ទះ ដ៏ កំសត់ របស់ គាត់ និង ផ្ទះ តូច តូច ជា ច្រើន ទៀត ដែល មើល ទៅ គ្មាន ផ្ទះ ណា មួយ ល្អ ជាង ផ្ទះ មួយ ណា ឡើយ នេះ ជា ទិដ្ឋ ភាព នៅ ទី ក្រុង បាប៊ីឡូន គឺ ចម្រុះ គ្នា រវាង សំណង់ ស្កឹម ស្កៃ និង សំណង់ អាណាធិបតេយ្យ រវាង អ្នក មាន កប់ ពពក និង អ្នក ក្រ រហេម រហាម ដែល រស់ នៅ ជាមួយ គ្នា នៅ ក្នុង ជញ្ជាំង ទី ក្រុង ដោយ គ្មាន បែង ចែក ជា ខណ្ឌ ឬ ជា តំបន់ ឡើយ នៅ ខាង ក្រៅ ខ្នង របស់ Benzer មាន សំឡេង រទេះ សេះ របស់ ពួក អភិជន កំពុង បោះ ទៅ វិញ ទៅ មក នៅ លើ ដង ផ្លូវ ដែល ខណ្ឌ ចែក ដាច់ ពី គ្នា រវាង មនុស្ស 2 ក្រុម ដែលនៅម្ខាងផ្លូវគឺក្រុមអ្នកលក់ដូរនិងនៅម្ខាងទៀតគឺក្រុមអ្នកសុំទានក៏នៅមានសម្លេងរបស់ទេសកយ៉ាងច្រើនកកកំពុងដើរជាជួរយ៉ាងវែងធ្វើការបម្រើព្រះរាជាដោយជញ្ជូនទឹកពីទន្លេទៅស្រោចសួនច្បារព្រះបរមរាជវាំងហើយសូម្បីតែអ្នកមានអ្នកមានក៏ត្រូវគេបង្ខំឲ្យជាដើម្បីទុកផ្លូវឲ្យទេសកទាំងនោះដើរដែរ Benzer ដែលកំពុងតែស្លងក្នុងអារម្មណ៍របស់ខ្លួនមិនបានឮឬខ្វាយខ្វល់នឹងសម្លេងកងរំពងរបស់ទីក្រុងដ៏មមាញឹកនោះឡើយប៉ុន្តែមានសម្លេងមួយយ៉ាងគ្រលួចដូចជាសម្លេងខ្សែពិណបុរាណមួយមកកន្ត្រាក់ស្មារតីរបស់គាត់ឲ្យភ្ញាក់ឡើង Benzer បែរខ្លួនក៏ឃើញមិត្តចាស់ឈ្មោះ Kobe ដែលជាតន្ត្រីករកំពុងឈរញញឹមដាក់គាត់សូមទេវតាតាមជួយថែរក្សាឯងណាសម្លាញ់ Kobe និយាយដោយពាក្យគួរសមទ្រង់ប្រកាសជានាំមកនៅសំណាងល្អព្រោះទ្រង់មានទឹកប្រតិមេត្តាករុណាដូច្នេះឯងមិនចាំបាច់ខំប្រឹងធ្វើការខ្លាំងពេកទេណែខ្ញុំមានលៀបមួយមកចែកឯងលៀបនេះនឹងធ្វើឲ្យកាបូបរបស់ឯងឡើងប៉ោងមិនខានពេលនោះឯងមិនចាំបាច់អស់កម្លាំងធ្វើការក្នុងរោងជាងទៀតទេឥឡូវឲ្យខ្ញុំចែកប្រាក់ពីកសិនមកតែពីទេខ្ញុំនឹងសងវិញបន្តពីលេនត្រីនៅក្នុងពិធីបុណ្យរបស់ពួកខបដីនៅយប់នេះឯងកុំខ្លាចអីនៅពេលសងខ្ញុំឲ្យថ្លៃការប្រាក់បន្ថែមឬប្រាក់របស់ឯងបើខ្ញុំមានប្រាក់ពីរកាក់ក្នុងកាបូបមែន Benzer ឆ្លើយក្នុងទឹកមុខស្ងួតរឿងអីខ្ញុំត្រូវឲ្យគេខ្ចីសូម្បីតែឯងក៏ខ្ញុំមិនឲ្យខ្ចីដែរគ្មាននរណាល្ងង់ឲ្យប្រាក់ដែលខ្លួនមានឲ្យខ្ចីទាំងអស់នោះទេស្និទ្ធស្នាលយ៉ាងណាក៏ទៅមិនរួចដែរថាម៉េចកូប៊ីលាន់មាត់ឯងអត់មានប្រាក់ក្នុងកាបូបសូម្បីតែមួយកាក់ចុះហើយរបីក៏អង្គុយធ្វើមើលទៅរូបចម្លាក់មិនធ្វើការអីសោះអញ្ចឹងមិនក៏មិនធ្វើរទេះឲ្យឆាប់ហើយទៅ
ក្រៅពីធ្វើរទេះឯងមានអីដើម្បីដោះដូរនឹងពួកអ្នកមានបាននោះឯងមិនធ្លាប់ធ្វើបែបនេះទេសម្លាញ់តើថាមពររបស់ឯងបាត់ទៅណាអស់ហើយស្អីគេដែលធ្វើឯងពិបាកចិត្តខ្លាំងយ៉ាងហ្នឹងទេវតាដាក់បណ្ដាសាឯងមែនទេប្រហែលជាទេវតាដាក់ទណ្ឌកម្មខ្ញុំហើយបេនសេរូអ៊ូគឺសម័យសម័យមិនចេះចប់ខ្ញុំសម័យចង់ខ្លាចជាមនុស្សមានន័យខ្លឹមសារគេម្នាក់ខ្ញុំសម័យថាមានប្រាក់ជាច្រើននៅក្នុងកាបូបដូច្នេះខ្ញុំអាចដាក់ទៀនខ្ញុំអាចទិញរបស់មានតម្លៃឲ្យប្រពន្ធនិងខ្លួនឯងពេលខ្ញុំមានប្រាក់ច្រើនខ្ញុំមិនបារម្ភនឹងការចាយវាយនិងមិនបារម្ភអំពីថ្ងៃអនាគតទេអារម្មណ៍នេះធ្វើឲ្យចិត្តរបស់ខ្ញុំរវើរវាយរហូតឯងក៏ដឹងស្រាប់ហើយថាខ្ញុំប្រឹងធ្វើការប៉ុណ្ណាឯប្រពន្ធរបស់ខ្ញុំក៏អញ្ចឹងដែរខំធ្វើការរហូតលែងខ្វល់នឹងមុខមាត់របស់ខ្លួនអស់ទៅហើយជក់ចិត្តមែនកូប៊ីនិយាយប៉ុន្តែអ្វីដែលធ្វើឲ្យឯងសម័យរហូតដល់ខ្លាចជារូបចម្លាក់អង្គុយឆ្កឹងបែបនេះនោះគឺឲ្យតែភ្ញាក់ឡើងពេលណាខ្ញុំនឹកឃើញមុនគេគឺកបោបអត់ប្រាក់នឹងឯងវាធ្វើឲ្យអារម្មណ៍ច្បោកច្បល់រត់ពេញខួរក្បាលរបស់ខ្ញុំតោះជជែកគ្នារឿងនេះបន្តិចព្រោះយើងទាំងពីរនាក់មានបញ្ហាដូចគ្នាកាលនៅក្មេងយើងនៅរៀនអក្សរជាមួយគ្នានៅពេលដល់វ័យជំទង់យើងដើរលេងជាមួយគ្នានៅពេលចាស់ឡើងយើងនៅតែជាមិត្តសម្លាញ់នឹងគ្នាដដែលយើងស្រឡាញ់ការងារខ្លួនឯងនិងខំប្រឹងធ្វើការយ៉ាងច្រើនម៉ោងថែមទៀតហើយពេលរកប្រាក់បានក៏ចាយវាដោយសេរីថែមទៀតច្រើនឆ្នាំមកនេះយើងរកប្រាក់បានច្រើនដែរតែឥឡូវអត់សល់សោះអញ្ចឹងដើម្បីឲ្យសប្បាយចិត្តមានតែអង្គុយស្រមៃនិយាយទៅយើងល្ងងជាងសត្វឈាមទៅទៀតមែនទេយើងរស់នៅក្នុងទីក្រុងដែលស៊ីវិល័យនិងសម្បូរសប្បាយជាងគេនៅលើលោកអ្នកដែលធ្វើដំណើរផ្លូវឆ្ងាយឆ្ងាយតែនិយាយថាគ្មានកន្លែងណាដែលសម្បូរសប្បាយដូចទីក្រុងបាប៊ីឡូននេះទេចំណែកយើងវិញអង្គុយតែទៅសើគេមានទ្រព្យសម្បត្តិច្រើនតែខ្លួនឯងវិញគ្មានអីទេធ្វើការចិត្តពាក់កណ្ដាលជីវិតទៅហើយក៏បោកនៅតែទទេស្អាតដដែលហើយឥឡូវឯងមកនិយាយថាអាចឲ្យអញខ្ចីប្រាក់ពីកសិននឹងសងវិញបន្ទាប់ពីបុណ្យយប់នេះអត់មានទេនិយាយស្មោះកបោបគ្នាក៏ទៅទេដែរហើយរវៃបានជាអញ្ចឹងហើយរវៃយើងមិនអាចរកមាសប្រាក់បានច្រើនជាងការចំណាយលើអាហារនិងសម្ភារបំពាក់បានគិតពីកូនកូនរបស់យើងវិញបេនសឺនិយាយតឯងអត់យល់ថាពួកគេកំពុងតែដើរតាមផ្លូវរបស់យើងទេអីពួកគេគ្រួសារព្រមទាំងចៅចាស់របស់ពួកគេបានរស់នៅក្នុងក្រុងដែលជាឃ្លាំងមាសប្រាក់ទៅហើយតែបើជាដូចយើងអញ្ចឹងមួយថ្ងៃមួយថ្ងៃស៊ីតែបបរនឹងផឹកទឹកដោះពពែជូប្លែកមែនប្លែកមែនតាំងពីបានស្គាល់ឯងមកខ្ញុំមិនដែលលើកឯងនិយាយបែបនេះសោះឡើយបេនសឺកូប៊ីនិយាយបែបឆ្ងល់ពីមុនខ្ញុំមិនដែលគិតបែបនេះមែនតាំងពីព្រឹករហូតដល់យប់ខ្ញុំខំប្រឹងធ្វើរទេះសេះដែលផ្ចិតចង់បំផុតសង្ឃឹមថាថ្ងៃណាមួយទេវតាមើលឃើញសេចក្តីល្អនេះនឹងប្រទានពរឲ្យខ្ញុំក្លាយជាអ្នកមានម្នាក់នឹងគេប៉ុន្តែទេវតាមើលមិនឃើញទេហើយឥឡូវខ្ញុំយល់ថាគ្មានថ្ងៃណាទេវតាជួយខ្ញុំឡើយដូច្នេះទើបខ្ញុំខំខ្វល់ក្នុងចិត្តខ្ញុំតែងតែប្រាថ្នាចង់ក្លាយជាមនុស្សម្នាក់មានន័យខ្លឹមសារក្នុងជីវិតខ្ញុំចង់មានដីខ្ញុំចង់មានគោខ្ញុំចង់មានសម្ភារបំពាក់ល្អល្អនិងចង់មានប្រាក់ច្រើននៅក្នុងកាបូបខ្ញុំមិនខ្លាចការងារទេខ្ញុំអាចធ្វើការដោយមិនខ្លាចនឿយហត់ធ្វើការអស់ពីជំនាញដែលខ្ញុំមានធ្វើការអស់ពីកម្លាំងបញ្ញានិងស្មារតីប៉ុន្តែសូមតែម្យ៉ាងសូមឲ្យផលទទួលបានស័ក្តិសមនឹងអ្វីដែលខ្ញុំលះបង់ប៉ុន្តែខ្ញុំឆ្ងល់ណាស់ហើយរវល់បានជាបញ្ហាទាំងអស់នេះធ្លាក់មកលើយើងឥឡូវខ្ញុំសូមសួរឯងវិញម្ដងរបស់ល្អល្អមានច្រើនហូរហៀរពីពេញក្រុងចុះហើយរវល់បានជាយើងគ្មានហើយមានតែអ្នកមានប្រាក់មានមាសតែប៉ុណ្ណោះដែលអាចទិញរបស់ទាំងនោះបានធ្វើមិនខ្ញុំដឹងទៅកូប៊ីឆ្លើយខ្ញុំក៏មិនក្រាន់បាល់ជាងឯងប្រហែលដែរប្រាក់ខ្ញុំរកបានពីការលេងពិនត្រូវចាយអស់មួយរំពេចខ្ញុំមានផែនការតែមួយគត់គឺត្រូវធ្វើយ៉ាងណាកុំឲ្យគ្រួសារខ្ញុំដាច់បាយទៅបានហើយដោយឯងអញ្ចឹងខ្ញុំគ្មានចេះអីក្រៅពីលេងពិនទេព្រោះក្នុងខួរក្បាលរបស់ខ្ញុំមានតែសំលេងពិនមានពិនមួយនេះខ្ញុំអាចដេញតន្ត្រីពីរោបំផុតសូម្បីតែស្ដាច់ក៏មិនធ្លាប់ស្ដាប់បានដែរឯងអាចធ្វើទេសេះបានល្អគ្មាននរណាប្រៀបហើយក៏គ្មាននរណាម្នាក់នៅបាប៊ីឡូនអាចធ្វើពិនល្អបែបនេះដែរ
ប៉ុននេះមានសម្លេងពីរោះណាស់កុំថាឡើយស្ដេចសូម្បីតែទេវតាក៏សប្បាយចិត្តដែរបើបានស្ដាប់សម្លេងរបស់វាប៉ុន្តែយើងទាំងពីរអ្នកនៅតែក្រដូចជាទាសករស្ដេចដដែលឈប់ឈប់ស្ដាប់សម្លេងកណ្ដឹងសិនកូប៊ីជើងអល់ទៅកាន់វងទាសករកំពុងជញ្ជូនទឹកតាមតង់ផ្លូវតូចមួយពីមាត់ទន្លេពួកគេគ្មានអាពាក់ដើរជាក្រុម5អ្នកដៃខិតខំប្រឹងកាន់ស្បែកពពែដែលមានទឹកពេញម្នាក់ណានៅខាងមុខគឺជាមេដឹកនាំគេកូប៊ីសំដៅទៅអ្នកវាយកណ្ដឹងដែលកំពុងដើរនៅអ្នកដើរនៅមុខអ្នកយួរទឹកមេដឹកនាំជាអ្នកលេចធ្លោជាងគេនៅក្នុងក្រុមហើយងាយសម្គាល់ណាស់មែនហើយមានទាសករខ្លះជាមនុស្សល្អបេនសឺនិយាយពួកគេមើលទៅដូចជាមិនខុសអីអំពីយើងផងអ្នកមានខ្ពស់សក់ពណ៌មាសគឺមានមកពីតំបន់ភាគខាងជើងអ្នកដែលមានសម្បល់ខ្មៅគឺមកពីភាគខាងត្បូងហើយអ្នកមានមាសល្អិតសម្បល់សណ្ដែកបាយគឺមកពីតំបន់ក្បែរក្រុងពួកគេដើរជាជួរជាជួរជញ្ជូនទឹកពីទន្លេទៅស្រោចសួនព្រះបរមរាជវាំងរាល់ថ្ងៃនិងរាល់ឆ្នាំមើលទៅពួកគេក៏មិនសប្បាយចិត្តដែរដេកលើចំបើងនិងស៊ីបបរជាអាហារគួរឲ្យអាណិតណាស់ដោយសត្វដេរឆានអញ្ចឹងមែនទេកូប៊ីខ្ញុំក៏អាណិតពួកគេដែរប៉ុន្តែខ្ញុំយល់ថាការពិតទៅយើងក៏មិនក្រាន់បាល់ជាងពួកគេប្រហែលដែរទោះយើងមិនមែនជាទាសករក៏ដោយត្រូវហើយកូប៊ីយើងមិនអាចទ្រាំរស់នៅពីមួយឆ្នាំទៅមួយឆ្នាំដូចជាទាសករបែបនេះតទៅទៀតទេធ្វើការធ្វើការធ្វើការតែគ្មានសល់អ្វីសោះអញ្ចឹងយើងគួរតែរកមើលនរណាគេអាចរកមាសបានច្រើនបន្ទាប់មកយើងរៀនតាមគាត់ដែរទៅយ៉ាងម៉េចកូប៊ីបញ្ចេញយោបល់មែនហើយប្រហែលមានអាកំបាំងណាមួយដែលយើងត្រូវរៀនដើម្បីអាចក្លាយជាអ្នកមានម្នាក់បានខ្ញុំយល់ថាយើងត្រូវរៀនពូមនុស្សដែលបានដឹងពីអាកំបាំងនេះបេនសឺនិយាយបែបជឿជាក់ថ្ងៃមុនកូប៊ីនិយាយតខ្ញុំបានឃើញមិត្តចាស់ម្នាក់ឈ្មោះអាខេតគាត់កំពុងជិះលើរទេះមាសរបស់គាត់ខ្ញុំគិតថាប្រហែលជាគាត់ធ្វើមិនឃើញខ្ញុំទេតែផ្ទុយមកវិញគាត់បានលើកដៃក្រវីបង្ហាញការគោរពនិងសេចក្តីរាប់អានទៅរូបខ្ញុំកូប៊ីគេហៅគាត់ថាជាកំពូលអ្នកមាននៅទីក្រុងបាប៊ីឡូននេះបេនសឺនិយាយបែបសញ្ជឹងគិតមានខ្លាំងណាស់សូម្បីតែព្រះរាជាក៏ត្រូវការគាត់ជួយឧបត្ថម្ភដើម្បីចំណាយលើកិច្ចការព្រះបរមរាជវាំងដែរកូប៊ីនិយាយមានដំណឹងផងបេនសឺនិយាយកាត់ប្រសិនបើជាខ្ញុំជួបគាត់នៅកណ្ដាលយប់ស្ងាត់ខ្ញុំខ្លាចតែមិនអាចទប់ចិត្តខ្លួនឯងកុំឲ្យកញ្ឆក់យកកាបូបដល់ធាត់ទលុបទលន់របស់គាត់បានទេមើលទៅងងមែនកូប៊ីបន្ទោសទ្រព្យសម្បត្តិអ្នកមានមិនមែនទុកនៅក្នុងកាបូបដែលគាត់យួរតាមខ្លួននោះទេកាបូបធាត់យ៉ាងណាក៏ដោយក៏គងអស់ប្រាក់លលីងដែរប្រសិនបើគ្មានប្រាក់ហូរចូលជាប្រចាំទេនោះអាខេតមានចំណូលហូរចូលជាប្រចាំធ្វើឲ្យកាបូបរបស់គាត់ធាត់ទៅទោះបីជាគាត់ចាយយ៉ាងណាក៏មិនអស់នោះដែរចំណូលនឹងហើយបេនសេបញាក់ញាល់ខ្ញុំចង់បានចំណូលហូរចូលក្នុងកាបូបរបស់ខ្ញុំជាប្រចាំទោះបីជាកំពុងអង្គុយលេងឬដើរនៅទីឆ្ងាយក៏ដោយអាខេតច្បាស់ជាដឹងពីអាកំបាំងដែលធ្វើឲ្យមនុស្សម្នាក់អាចមានចំណូលបែបហ្នឹងមិនខានគាត់ប្រកាសជាអាចធ្វើឲ្យមនុស្សដែលខួរក្បាលដើរយឺតដូចជាខ្ញុំភ្លឺស្វាងឡើងវិញអាខេតបានបង្រៀនចំណេះដឹងនេះទៅកូនរបស់គាត់ឈ្មោះណូម៉ាសើកូប៊ីឆ្លើយតបខ្ញុំឮគេនិយាយថាគាត់បានបញ្ជូនណូម៉ាសើទៅកាន់ទីក្រុងនីនីវីក្រោយមកណូម៉ាសើក៏បានក្លាយជាអ្នកមានបំផុតម្នាក់នៅទីក្រុងនោះកូប៊ីឯងធ្វើឲ្យខ្ញុំនឹកឃើញគំនិតមួយពន្លឺនៃក្តីសង្ឃឹមថ្មីបានលេចចេញក្នុងកែវភ្នែករបស់បេនសើក្រន់តែសួរសុំយោបល់ពីមិត្តល្អម្នាក់វាគ្មានតអស់ស្អីទេហើយណាមួយអាខេតក៏ជាមនុស្សចិត្តលាយដែរឥឡូវខ្ញុំយល់ឃើញថាទោះបីជាកបោកយើងទៅទេស្អាតដោយសមុកសัตว์ក៏ដោយក៏មិនអ្វីដែរកុំចាត់ទុកវាជាឧបសគ្គរបស់យើងទៀតអីយើងចែកនឹងជីវិតដែលបានរស់នៅលើចំការមាសចំការប្រាក់ទៅហើយតែកបោកបែរជាទៅទេស្អាតយើងគួរតាំងចិត្តចង់ខ្លាចជាមនុស្សដែលមាននៃខ្លឹមសារក្នុងជីវិតដូចគេវិញតោះយើងទៅរកអាខេតនឹងសួរគាត់ថាតើយើងគួរធ្វើដូចម្តេចដើម្បីបង្កើនប្រាក់ចំណូលបានបេនសឺឯងនិយាយបែបហ្នឹងធ្វើឲ្យខ្ញុំមានកម្លាំងចិត្តណាស់សម្ដីរបស់ឯងដូចជាដាស់ខ្ញុំឲ្យភ្ញាក់ពីដេកអញ្ចឹងឯងធ្វើឲ្យខ្ញុំដឹងពីមូលហេតុដែលធ្វើឲ្យយើងក្រគ្មានទ្រព្យសម្បត្តិច្រើនដូចគេខ្ញុំមិនដែលបានគិតពីបញ្ហានេះសោះពីមុនមក
ឯងព្យាយាមធ្វើរទេះសេះដោយស្មោះត្រង់យូរមកហើយព្រោះតែចង់ការពារចិត្តទៀងត្រង់ឯងខំប្រឹងធ្វើដោយចិត្តចង់បំផុតដូច្នេះទើបឯងអាចធ្វើរទេះល្អបំផុតនៅបាប៊ីឡូននេះហើយជំនាញធ្វើរទេះនេះនឹងធ្វើឲ្យឯងជោគជ័យចំណែកខ្ញុំស្រឡាញ់ខាងតន្ត្រីនឹងចង់ក្លាយជាអ្នកលេងពិណយ៉ាងជំនាញម្នាក់ហើយការព្យាយាមរបស់ខ្ញុំក៏នឹងធ្វើឲ្យខ្ញុំជោគជ័យដែរកិច្ចការទាំងឡាយបើយើងប្រឹងហើយប្រឹងទៀតឲ្យអស់ពីសមត្ថភាពយើងប្រកាសជាជោគជ័យទេវតាច្បាស់ជាពេញចិត្តនឹងការព្យាយាមរបស់យើងទីបញ្ចប់យើងបានរកឃើញពន្លឺហើយគឺពន្លឺដែលធ្វើឲ្យយើងភ្លឺភ្នែកដូចព្រះអាទិត្យដែលកំពុងរះអញ្ចឹងខ្ញុំយល់ថាបើយើងចេះកាន់តែច្រើនយើងកាន់តែមានឥឡូវយើងត្រូវរកវិធីល្អណាមួយដែលខុសពីវិធីដែលយើងប្រើប្រាស់រាល់ថ្ងៃដើម្បីទទួលបានជោគជ័យដែលយើងប្រាថ្នាតោះយើងទៅរកអាខេថ្ងៃនេះតែម្ដងបេនហ្សឺទៅទូចយើងគួរតែនាំមិត្តភក្តិដែលមានជីវភាពលំបាកដូចគ្នាទៅជួបអាខេដើម្បីទទួលបានការណែនាំពីគាត់ទាំងអស់គ្នាឯងចេះគិតគូរដល់មិត្តភក្តិមែនបេនហ្សឺដូច្នេះនាំមិត្តភក្តិរបស់ឯងឲ្យច្រើនមកហើយទៅជួបអាខេនៅថ្ងៃនេះតែម្ដងចេះកាន់តែច្រើនយើងកាន់តែមានកំពូលអ្នកមាននៅក្រុងបាប៊ីឡូនជោគជ័យត្រូវការរបស់ពីរជាចាំបាច់គឺពេលវេលានិងចំណេះដឹងនៅក្រុងបាប៊ីឡូនមានមហាសេដ្ឋីម្នាក់ឈ្មោះអាខេតដែលមនុស្សចិត្តឆ្ងាយទទួលស្គាល់គាត់ថាជាកំពូលអ្នកមានទ្រព្យសម្បត្តិច្រើនលើសគេតែគាត់ជាមនុស្សចិត្តល្អនិងចិត្តលាយគាត់ចូលចិត្តតាក់ទៀនហើយក៏ជាមនុស្សចិត្តធម៌ម្នាក់នៅក្នុងគ្រួសារដែរតាមពិតគាត់ចំណាយច្រើនណាស់ដែរប៉ុន្តែមិនដឹងថាយ៉ាងម៉េចទ្រព្យសម្បត្តិរបស់គាត់ចេះតែច្រើនទៅច្រើនទៅថ្ងៃនេះមានមិត្តភក្តិមួយចំនួនមកលេងនិងសួរគាត់ថាអាខេតលោកមានទ្រព្យសម្បត្តិច្រើនជាងយើងសរុបចូលគ្នាទៅទៀតក្នុងពេលមនុស្សភិកច្រើនខំប្រឹងធ្វើយ៉ាងណាចិញ្ចឹមក្រពះឲ្យតែរស់តែលោកបែរជាខ្លាំងជាអ្នកមានជាងគេនៅបាប៊ីឡូននេះទៅវិញលោកមានសម្លៀកបំពាក់ល្អល្អមានអាហារឆ្ងាញ់ឆ្ងាញ់ដែលកម្របានឃើញចំណែកពួកយើងវិញឲ្យតែបានបាយហូបគ្រប់គ្រាន់និងមានសម្លៀកបំពាក់សមរម្យគឺពេញចិត្តណាស់ទៅហើយកាលពីមុនយើងគឺដូចតែគ្នាសោះយើងរៀនពីគ្រូតែមួយយើងលេងកីឡាជាមួយគ្នាទាំងរៀនទាំងលេងកីឡាលោកមិនប្រកែកជាងយើងទេកាលនោះលោកក្រនឹងមានកិត្តិយសដូចជាពួកយើងផងហើយយើងក៏សម្គាល់ឃើញថាលោកដូចជាមិនសូវខំប្រឹងធ្វើការណាស់ណាទេឥឡូវតាសំណាងអ្វីធ្វើឲ្យជីវិតលោកលិចអណ្ដែតចំណែកពីពួកយើងវិញដែលយល់ថាសមនឹងទទួលបានសំណាងបែបនឹងព្រោះខំប្រឹងធ្វើការមិនហ៊ានឈប់តែបែរជាអត់បានទៅវិញពេលនោះអាខេតនិយាយអ្នកទាំងអស់គ្នារកបានតែមួយក្រពះមួយក្រពះពីព្រោះច្រើនឆ្នាំមកនេះអ្នកទាំងអស់គ្នាមិនព្រមរៀនពីក្បួនលោកលុយឬក៏ប្រហែលជាចេះក្បួននឹងដែរតែមិនព្រមអនុវត្តតាមវាសំណាងគឺដូចជារបស់អាក្រក់មួយអញ្ចឹងវាមិនដែលនាំសេចក្តីសុខដល់នរណាម្នាក់បានមួយជីវិតនោះទេផ្ទុយទៅវិញវាបែរជាធ្វើឲ្យពួកគេអន្តរាយទៅវិញក៏ថាបានព្រោះថាប្រាក់ដែលបានមកដោយងាយគ្មានបញ្ចេញកម្លាំងញើឈាមអស់ទៅវិញក៏ងាយដែរអ្នកបានប្រាក់ដោយសារសំណាងនឹងចាយវាយមិនសំចៃហើយមួយប្រព្រឹត្តភ្នែកប្រាក់នោះនឹងបាត់ទៅវិញទាំងអស់គ្មានសល់អ្វីក្រៅតែពីសេចក្តីស្រេកឃ្លានដែលពួកគេគ្មានសមត្ថភាពរកដើម្បីបំពេញតម្រូវការតទៅទៀតបានហើយអ្នកមានទ្រព្យសម្បត្តិកើតចេញពីសំណាងក៏នឹងក្លាយជាមនុស្សកំណាញ់ខំលាក់ទ្រព្យសម្បត្តិទុកមិនហ៊ានចាយព្រោះពួកគេដឹងច្បាស់ថាខ្លួនឯងគ្មានសមត្ថភាពរកប្រាក់ដូច្នេះពួកគេកាន់តែព្រួយបារម្ភព្រោះខ្លាចគេលួចធ្វើឲ្យខ្លួនឯងកាន់តែវេទនាទៅវេទនាទៅរស់នៅក្នុងជីវិតគ្មានន័យនឹងបៀមសេចក្តីទុករាល់ថ្ងៃមែនហើយប្រហែលជាមនុស្សមួយចំនួនបានយកប្រាក់ដែលខ្លួនទទួលមកដោយសំណាងទៅរកស៊ីធ្វើឲ្យខ្លួនកាន់តែមានទៅមានទៅនាំឲ្យជីវិតមានសេចក្តីសុខសប្បាយប៉ុន្តែមនុស្សប្រភេទនេះមានតិចតួចណាស់ឧទាហរណ៍បើអ្នកទាំងអស់គ្នានៅសុខសក់ដុំមាសស្រាប់តែធ្លាក់មកក្នុងដៃពេលនោះរឿងអាក្រក់ទាំងអស់នោះប្រកាសជាធ្លាក់មកលើខ្លួនជាជាមិនខានមិត្តរបស់អាខេតយល់ថាគាត់និយាយត្រូវព្រោះពួកគេធ្លាប់ឃើញអ្នកដែលទទួលគេមរតកពីឪពុកម្ដាយតែងតែជួបប្រទះរឿងទាំងអស់នោះមែនពេលនោះពួកគេទទូចសុំឲ្យអាខេតបញ្ជូនពួកគេថាត្រូវធ្វើយ៉ាងណាដើម្បីរកប្រាក់ឲ្យបានច្រើនដូច្នេះហើយអាខេតក៏បន្តកាលខ្ញុំនៅក្មេងខ្ញុំតែងតែចង់តាំងចិត្តថាខ្ញុំគឺជាមនុស្សដែលមានសមត្ថភាពខ្ញុំ
ខ្ញុំមានសមត្ថភាពអាចចិញ្ចឹមជីវិតខ្លួនឯងបានឲ្យសប្បាយរីករាយនិងគ្រប់គ្រាន់ហើយខ្ញុំជឿថាលុយគឺកើតចេញពីការតាំងចិត្តលុយគឺជាអំណាចព្រោះពេលមានលុយយើងអាចធ្វើអ្វីផ្សេងផ្សេងទៀតបានមានលុយយើងអាចមានផ្ទះធំស្កឹមស្កៃនិងមានគ្រឿងសង្ហារឹមល្អល្អមានលុយយើងអាចធ្វើដំណើរកំសាន្តទៅកាន់ទីឆ្ងាយឆ្ងាយមានលុយយើងអាចអបអរល្អល្អប្លែកប្លែកមកពីតំបន់ផ្សេងផ្សេងមានលុយយើងអាចទិញគ្រឿងតុបតែងធ្វើអំពីមាសនិងថ្មមានតម្លៃមានលុយយើងអាចកសាងវត្តអារាមសម្រាប់ជាទីសក្ការៈនិងរបស់ច្រើនទៀតដែលធ្វើឲ្យជីវិតយើងរីករាយនិងមានសេចក្តីសុខនៅពេលខ្ញុំយល់សេចក្តីពិតនេះខ្ញុំក៏សម្រេចចិត្តថាខ្ញុំក៏ស័ក្តិសមនឹងទទួលបានរបស់ល្អល្អសម្រាប់ជីវិតខ្លួនឯងដោយអ្នកដទៃទៀតដែរខ្ញុំមិនធ្វើដោយមនុស្សមួយចំនួនដែលចូលចិត្តអង្គុយចំណែននឹងសុភមង្គលរបស់អ្នកដទៃនោះទេខ្ញុំមិនអាចស្កប់ស្កល់នឹងសម្លៀកបំពាក់ថោកថោកទោះបីជាមើលទៅសមរម្យក៏ដោយខ្ញុំមិនត្រូវមានសេចក្តីគ្រប់គ្រាន់ដោយរបស់របរសម្រាប់តែអ្នកក្រប្រើប្រាស់នោះឡើយផ្ទុយទៅវិញខ្ញុំត្រូវធ្វើខ្លួនឯងឲ្យទៅជាម្ចាស់នៃរបស់ល្អល្អនិងមានតម្លៃទាំងឡាយដោយអ្នកទាំងអស់គ្នាបានស្គាល់ខ្ញុំច្បាស់ហើយខ្ញុំគ្រាន់តែជាកូនអ្នករកស៊ីតូចតាចម្នាក់ព្រោះនៅក្នុងគ្រួសារដែលមានសមាជិកច្រើនគ្មានមរតកគ្មានវាសនាល្អគ្មានអំណាចទាំងការអប់រំប៉ុន្តែខ្ញុំយល់ថាដើម្បីទទួលបានជោគជ័យអ្វីដែលខ្ញុំត្រូវការជាងគេគឺពេលវេលានិងចំណេះដឹងបើនិយាយពីពេលវេលាមនុស្សម្នាក់ម្នាក់សុទ្ធតែមានមិនខ្វះនោះទេប៉ុន្តែបញ្ហាគឺនៅត្រង់ថាអស់លោកចេះតែបណ្ដាច់បណ្ដោយឲ្យពេលវេលាកន្លងចោលមិនប្រើប្រាស់ដើម្បីធ្វើខ្លួនឯងឲ្យក្លាយជាអ្នកមានម្នាក់តើហ៊ានទទួលស្គាល់ទេថាក្រៅពីមានគ្រួសារល្អអ្នកទាំងអស់គ្នាគ្មានអ្វីសោះដែលធ្វើឲ្យខ្លួនឯងមានមោទនភាពបើនិយាយពីចំណេះដឹងវិញគ្រូរបស់យើងមិនបានបង្រៀនទេថាការពិតការរៀនមានពីរប្រភេទទី1គឺរៀនឲ្យដឹងពីអ្វីមួយដែលមានស្រាប់មកហើយឯទី2គឺរៀនរករបស់ដែលយើងមិនទាន់បានដឹងអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តថាត្រូវរកឲ្យឃើញតើគេធ្វើយ៉ាងម៉េចបានជារកលុយបានច្រើននៅពេលខ្ញុំរកឃើញអាកម្បាំងនេះខ្ញុំក៏អនុវត្តតាមហើយខ្ញុំក៏អាចរកលុយបានច្រើនដូចគេដែរបានរស់នៅក្នុងពិភពលោកដ៏ស្រស់បំព្រងទៅហើយតែម្ដងសប្បាយម្ដងកើតទុក្ខតើអស់លោកមិនយល់ថានេះមិនមែនមកពីអវិជ្ជាទេអីការងារដំបូងរបស់ខ្ញុំគឺធ្វើជាអ្នកចម្លងអក្សរឲ្យគេខ្ញុំធ្វើការច្រើនម៉ោងជារៀងរាល់ថ្ងៃដោយឆ្លាក់អក្សរដាក់លើបន្ទះដីឥដ្ឋខ្ញុំប្រឹងធ្វើការពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែតែទីបញ្ចប់ខ្ញុំគ្មានសល់អ្វីសោះចំណូលត្រូវចាយអស់លើអាហារសម្លៀកបំពាក់គ្រឿងសម្រាប់បូជានិងសម្ភារៈផ្សេងផ្សេងទៀតប៉ុន្តែការតាំងចិត្តរបស់ខ្ញុំមិនបាត់បង់ឡើយថ្ងៃមួយអាហ្គាមីអ្នកចងការប្រាក់បានអញ្ជើញមកហាងតកែរបស់ខ្ញុំព្រោះគាត់ត្រូវការចម្លងអត្ថបទមួយច្បាប់គាត់និយាយថាខ្ញុំត្រូវការចម្លងច្បាប់នេះឲ្យហើយក្នុងរយៈពេល2ថ្ងៃបើឯងចម្លងចប់តាន់ពេលខ្ញុំនឹងឲ្យថ្លៃឯងប្រាក់ស្ពាន់2ដុំខ្ញុំកំប្រឹងចម្លងខ្លាំងណាស់ប៉ុន្តែអត្ថបទនោះវែងពេកនៅពេលគាត់មកដល់ខ្ញុំចម្លងមិនទាន់ចប់នៅឡើយអាកាមីខឹងខ្លាំងណាស់ខឹងរហូតដល់ចង់វាយខ្ញុំឲ្យស្លាប់បើជាអ្នកបម្រើរបស់គាត់ប៉ុន្តែខ្ញុំមិនខ្លាចទេព្រោះគាត់គ្មានសិទ្ធិវាខ្ញុំឡើយពេលនោះខ្ញុំក៏និយាយទៅកាន់គាត់ថាអាល់កាមីលោកជាអ្នកមានម្នាក់បើលោកប្រាប់ខ្ញុំពីអាកំបាំងដើម្បីខ្លាចជាអ្នកមានយប់នេះខ្ញុំនឹងខំប្រឹងចម្លងហើយនៅពេលថ្ងៃរះអត្តបទនេះខ្ញុំនឹងចម្លងវាឲ្យបានចប់គាត់ញញឹមនឹងតបថាឯងជាអ្នកបម្រើតែមានសេចក្តីក្លាហានឥឡូវយើងសម្រេចអញ្ចឹងចុះខ្ញុំខំប្រឹងចម្លងអត្ថបទនោះដាក់លើបន្ទះដីឥដ្ឋអស់ពេលមួយយប់រហូតដល់ឈឺចុកពេញខ្នងឯខ្លួនផ្សែងជាងគៀងធ្វើឲ្យខ្ញុំឈឺក្បាលឡើងស្រវាំងភ្នែកប៉ុន្តែពេលដែលគាត់មកដល់នៅពេលថ្ងៃរះអត្ថបទនោះត្រូវបានចម្លងចប់ឥឡូវប្រាប់ខ្ញុំមកតាមការសន្យាខ្ញុំនិយាយឯងពិតជាអាចចម្លងបានចប់មែនគាត់ទៅសើខ្ញុំក៏ត្រូវធ្វើតាមការសន្យាដែរខ្ញុំនឹងប្រាប់អាកំបាំងទៅឯងដោយសារឥឡូវខ្ញុំចាស់ណាស់ទៅហើយដូច្នេះត្រូវតែនិយាយតនដានអាចនៅកលាស់បាននៅពេលឈានដល់យុវវ័យមនុស្សត្រូវតែស្វែងរកចំណេះដឹងគំនិតរបស់យុវវ័យគាត់បានបន្តដូចដុំភ្លើងដែលកំពុងឆេះនៅលើអាកាសអញ្ចឹងគឺឆេះហើយក៏រលត់ទៅវិញចំណែកឯចំណេះដឹងវិញមិនផ្លាស់ប្ដូរនោះទេ
ចំណេះដឹងគឺដូចជាផ្កាយនៅលើមេឃដែលមិនផ្លាស់ប្ដូរទីតាំងរហូតដល់ពួកនាវាចរអាចធ្វើដំណើរលើមហាសាគរដោយយកវាធ្វើជាគោលចរបានថែមទៀតផងស្ដាប់ឲ្យច្បាស់បើមិនយកខ្លឹមសារខ្ញុំចង់និយាយប្រាប់ទេឯងប្រកាសជាគិតថាវាគឺមិនសំខាន់ហើយគិតថាការខំប្រឹងប្រែងរបស់ឯងមួយយប់នេះគឺខាតប្រយោជន៍ទៅទេពេលនោះក៏សម្លឹងចំមុខខ្ញុំនិងនិយាយដោយសំឡេងធ្ងន់ធ្ងន់តិចតិចថាអាចកំបាំងធ្វើឲ្យខ្ញុំខ្លាចជាអ្នកមានគឺដកប្រាក់មួយផ្នែកពីប្រាក់ចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់សន្សំនោះនឹងខ្លាចជាប្រាក់របស់ឯងបើធ្វើបែបនេះកើតឯងនឹងខ្លាចជាអ្នកមានម្នាក់ជាក់ជាមិនខានដោយគាត់នៅបន្តសម្លឹងមិនដាក់ភ្នែកខ្ញុំរងចាំស្ដាប់បន្តទៀតតែគាត់អត់និយាយអ្វីទៀតទេតែប៉ុណ្្នឹងឯងខ្ញុំសួរតែឆ្ងល់ប៉ុណ្្នឹងក៏អាចធ្វើឲ្យអ្នកគង្វាលជាម្នាក់ខ្លាចជាអ្នកមានលុយចងការឲ្យគេបានដែរគាត់ឆ្លើយតបប៉ុន្តែប្រាក់ទាំងអស់ដែលខ្ញុំរកបានគឺសុទ្ធតែជារបស់ខ្ញុំឬមួយក៏មិនមែនទេខ្ញុំជជែកសួរមិនមែនទេគាត់ឆ្លើយចុះឯងមិនឲ្យប្រាក់នឹងទៅជាងដេសំលៀកបំពាក់ទីអីឯងមិនឲ្យប្រាក់នឹងទៅអ្នកលក់ស្បែកជើងទីអីចុះឯងចំណាយលើម្ហូបអាហារដែរអត់ឯងអាចរស់នៅបាប៊ីឡូនដែលមិនចំណាយប្រាក់មួយសេនបានដែរទេគឺមាត់របស់ឯងស៊ីប្រាក់ដែលរកបានល្ងងមែនឯងកំពុងរកលុយឲ្យគេមិនមែនខ្លួនឯងនោះទេគឺកំពុងធ្វើការឲ្យគេដូចទេសកលអញ្ចឹងខំធ្វើការឲ្យចវាយដើម្បីបានរបស់ស៊ីនឹងស្លៀកពាក់ប្រសិនបើឯងដកទុក 10% ពីប្រាក់របស់បានតើក្នុងពេល10ឆ្នាំឯងសល់ប្រាក់ប៉ុន្មានដោយសារខ្ញុំពូកែគិតលេខខ្ញុំក៏ឆ្លើយភ្លាមថាខ្ញុំប្រហែលជាអាចសល់ប្រាក់ស្មើនឹងចំណូលរបស់បានក្នុងពេល1ឆ្នាំនិយាយត្រូវតែត្រូវតែពាក់កណ្ដាលទេគាត់និយាយដុំមាសនីមួយៗដែលសន្សំទុកនឹងខ្លាចជាទីស្គាល់របស់ឯងហើយប្រាក់ស្ពាន់មួយដុំអាចជួយរកប្រាក់ស្ពាន់មួយដុំទៀតមានន័យថាវាអាចបង្កើតកូនឲ្យឯងបើខ្លាចជាអ្នកមានពេលនោះប្រាក់ទាំងអស់ដែលឯងមាននឹងធ្វើការជួយរកប្រាក់ឯងបន្ថែមទៀតហើយកូនរបស់វានឹងបង្កើតកូនជាបន្តបន្ទាប់ទៀតពេលនោះទ្រព្យសម្បត្តិនឹងចេះតែច្រើនទៅច្រើនទៅឯងគិតថាខ្ញុំកំពុងនិយាយកុហកមែនទេគាត់និយាយបន្តនេះខ្ញុំកំពុងបង់ថ្លៃចម្លងអត្តបទលើសរាប់ពាន់ដងបើឯងយល់អ្វីដែលខ្ញុំកំពុងបញ្យល់គឺដកប្រាក់មួយផ្នែកពីចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់នោះនឹងក្លាយជាប្រាក់របស់ឯងមិនត្រូវដកទុកឲ្យតិចជាង 10% ឡើយទោះបីរកប្រាក់ចំណូលបានតិចយ៉ាងណាក៏ដោយហើយប្រាក់សន្សំ 10% ប៉ុណ្ណឹងឯងប្រកាសជាអាចដកទុកបានចំណាយលើរបស់ប្រើប្រាស់ប្រចាំថ្ងៃជាមុនសិនមិនត្រូវទិញសម្លៀកបំពាក់និងស្បែកជើងច្រើនពេករហូតដល់អស់ប្រាក់សម្រាប់ទិញរបស់ផ្សេងផ្សេងទៀតឡើយត្រូវចាយយ៉ាងម៉េចឲ្យសល់ប្រាក់គ្រប់គ្រាន់សម្រាប់ទិញម្ហូបអាហារប្រាក់សម្រាប់ចូលរួមសកម្មភាពមនុស្សធម៌និងប្រាក់សម្រាប់ធ្វើបុណ្យធ្វើទានទ្រព្យសម្បត្តិដូចជាដើមឈើអញ្ចឹងគឺដូចជាពីគ្រាប់ពូជតូចមួយប្រាក់ស្ពាន់មួយដុំដែលឯងសន្សំទុកគឺជាគ្រាប់ពូជមួយដែលនឹងដុះទៅជាឈើមីឈើប្រាក់បើប្រញាប់ប្រញាល់ចាប់ផ្ដើមដាំគ្រាប់ពូជនេះឯងនឹងឆាប់បានផលហើយក៏ត្រូវចេះថែទាំស្រោចទឹកជាប្រចាំមានន័យថាត្រូវតែខំសន្សំឲ្យជាប់កុំឲ្យដាច់អសោះមិនយូរទេឯងនឹងបានអង្គុយក្រោមម្លប់ឈើមានឈើប្រាក់មិនខាននិយាយចប់គាត់ក៏ទាញយកអត្តបទចម្លងហើយដើរចេញទៅខ្ញុំយកពាក្យសម្ដីរបស់គាត់មកគិតនិងមើលទៅដោយសមហេតុផលម្យ៉ាងដែរដូច្នេះខ្ញុំក៏សម្រេចចិត្តសាកល្បងពេលខ្ញុំទទួលបានប្រាក់ចំណូលម្ដងម្ដងខ្ញុំដកទុកប្រាក់ស្ពាន់មួយដុំឬចំណាយបំផុតនោះគឺនៅត្រង់ថាទោះបីខ្ញុំបានដកប្រាក់ខ្លះទុកក៏នៅតែអាចចាយគ្រប់គ្រាន់ដោយពីមុនដដែលមានខ្វះខាតអ្វីទេខ្ញុំចេះតែបន្តធ្វើបែបនេះម្ដងហើយម្ដងទៀតរហូតដល់ខ្លាយជាទម្លាប់ហើយពេលណាខ្ញុំមិនបានដកទុកទេនោះខ្ញុំមានអារម្មណ៍មិនស្ងប់ចិត្តឡើយនៅពេលខ្ញុំមានប្រាក់កាន់តែច្រើនខ្ញុំចេះតែមានចិត្តចង់ទិញរបស់ល្អល្អដែលអ្នកចំនួនខ្ញុំចូលមកពីហ្វីណេសាប៉ុន្តែខ្ញុំឆ្លាតតែអាចហាមឃាត់ចិត្តរបស់ខ្លួនឯងបាន12ខែក្រោយមកអាកាមីបានត្រឡប់មកនិយាយជាមួយខ្ញុំម្ដងទៀតយ៉ាងម៉េចហើយមួយឆ្នាំមកនេះឯងចាយវាគ្រប់គ្រាន់អត់បន្ទាប់ពីដកប្រាក់ 10% ទុកខ្ញុំឆ្លើយដោយមោទនភាពថាបាទលោកគ្រូគាត់ញញឹមល្អហើយអញ្ចឹងចុះឯងយកប្រាក់សន្សំទៅធ្វើអ្វី
ខ្ញុំឲ្យវាទៅអាសមើជាជាងធ្វើអិតគាត់ប្រាប់ខ្ញុំថាគាត់នឹងធ្វើដំណើរតាមសមុទ្រទៅទីក្រុងថៃហើយគាត់នឹងទិញគ្រឿងអលង្ការប្លែកៗរបស់ជនជាតិហ្វីណេស៊ីឲ្យខ្ញុំពេលគាត់មកវិញយើងនឹងលក់វាក្នុងតម្លៃខ្ពស់បន្ទាប់មកយើងចែកប្រាក់គ្នាមនុស្សល្ងងត្រូវតែបង្រៀនឲ្យបានច្រើនគាត់និយាយដោយក្រវីក្បាលឯងយល់ថាជាងធ្វើអត់មានចំណេះដឹងខាងគ្រឿងអលង្ការដែរទេបើឯងចង់ដឹងអំពីតារាសាស្ត្រហើយទៅសួរជាងធ្វើអត់តើគាត់ដឹងដែរអត់អត់ទេទៅសួរតារាវិទូមិនត្រូវឥឡូវប្រាក់សន្សំទាំងប្រមាណត្រូវបាត់បង់អស់ហើយព្រោះឯងបានដកដើមឈើប្រាក់មកទាំងរឹសប៉ុន្តែអាចចាប់ផ្ដើមដាំម្ដងទៀតបានព្យាយាមម្ដងទៀតហើយថ្ងៃក្រោយបើឯងចង់ដឹងអំពីគ្រឿងអលង្ការត្រូវទៅសួរឈ្មោះខាងគ្រឿងអលង្ការបើចង់ដឹងអំពីសត្វជៀមត្រូវទៅសួរអ្នកគង្វាលជៀមចំណេះដឹងគឺនៅគ្រប់ទីកន្លែងមិនខ្វះទេហើយគ្មាននរណាកំណាញ់មិនចង់ប្រាប់ឯងនោះឡើយប៉ុន្តែត្រូវជ្រើសរើសយកចំណេះដឹងមួយណាចាំបាច់អ្នកចង់ដឹងពីរបៀបសន្សំប្រាក់តែបែរទៅជាសួរមនុស្សដែលគ្មានជំនាញខាងលុយកាក់ប្រកាសជាបរាជ័យនិយាយរួចគាត់ក៏ដើរចេញទៅដូចគាត់បាននិយាយមែនជនជាតិហ្វេនីស៊ីដែលមានគំនិតបោកប្រាស់បានលក់ទៅឲ្យអាសមើនៅដុំកៅក្លាដែលមើលទៅដូចជាដុំត្បូងប៉ុន្តែដោយការណែនាំរបស់អាកូមីអញ្ចឹងខ្ញុំចាប់ផ្ដើមសន្សំម្ដងទៀតព្រោះរឿងសន្សំប្រាក់បានខ្លះជាទម្លាប់ទៅហើយដូច្នេះវាមិនវិបាកទៀតទេសម្រាប់ខ្ញុំ12ខែក្រោយមកអាកូមីដើរចូលមកក្នុងបន្ទប់អ្នកចម្លងអសរនិងជួបខ្ញុំម្ដងទៀតតាំងពីយើងបែកគ្នាឯងរីចម្រើនបានប៉ុន្មានហើយខ្ញុំចាយគ្រប់គ្រាន់លើការចំណាយប្រចាំថ្ងៃខ្ញុំឆ្លើយតបហើយខ្ញុំបានឲ្យប្រាក់សន្សំរបស់ខ្ញុំទៅអេកឺដែលជាជាងធ្វើខែលគាត់យកប្រាក់នោះទៅទិញតុងដែងហើយឲ្យការប្រាក់របស់ខ្ញុំក្នុងពេល4ខែម្ដងល្អចុះធ្វើអ្វីទៀតជាមួយការប្រាក់ដែលឯងទទួលបានខ្ញុំយកវាទៅទិញទឹកឃ្មុំស្រានិងនំប្រៃព្រោះខ្ញុំចូលចិត្តវាខ្ញុំក៏បានទិញអាវផាយមួយដែលមានពណ៌ល្អស្អាតហើយថ្ងៃក្រោយខ្ញុំនឹងទិញសัตว์លាមួយទុកក្រាន់ជីអាកាមីសាចឥឡូវឯងកំពុងស៊ីកូនប្រាក់សំហើយធ្វើអញ្ចឹងតើសង្ឃឹមថាឲ្យវាធ្វើការឯងយ៉ាងម៉េចកើតបើវាគ្មានកូនវាក៏គ្មានចៅដែរទីមួយត្រូវធ្វើវាឲ្យទៅជាទាសកររបស់ឯងជាមុនសិនពេលវាបង្កើតកូនចៅបានច្រើនហើយឯងអាចចាយវាដោយគ្មានភ័យព្រួយនិយាយរួចគាត់ក៏ដើរចេញទៅបន្ទាប់ពីខានជួបរយៈពេល2ឆ្នាំអាល់កាមីបានត្រឡប់មកម្ដងទៀតពេលនោះគាត់មកឡើងជ្រីវជ្រួញហើយភ្នែកសំយងធ្លាក់ចុះក្រោមព្រោះគាត់កាន់តែចាស់ណាស់ទៅហើយគាត់និយាយមកកាន់ខ្ញុំអាខេតតើឯងទទួលបានទ្រព្យសម្បត្តិដែលឯងប្រាថ្នាចង់បានហើយឬនៅខ្ញុំឆ្លើយមិនទាន់ទេប៉ុន្តែខ្ញុំបានប្រើប្រាក់ឲ្យធ្វើការឲ្យខ្ញុំហើយវាបង្កើតប្រាក់ជាបន្តបន្ទាប់ចុះឯងសួរយោបល់ពីជាងធ្វើអត់ទៀតទេបើចង់សួរពីរឿងធ្វើអត់ខ្ញុំនឹងទៅសួរគាត់ខ្ញុំនិយាយបែបកំប្លែងអាខេតគាត់និយាយបន្តឯងរៀនមេរៀននេះបានល្អណាស់មុនដំបូងឯងរៀនដកប្រាក់ខ្លះពីប្រាក់ចំណូលដើម្បីសន្សំទុកបន្ទាប់មកឯងរៀនស្វែងរកយោបល់ពីមនុស្សណាដែលមានចំណេះដឹងនិងបទពិសោធន៍ហើយចុងក្រោយឯងបានរៀនប្រើប្រាក់ដើម្បីធ្វើការឲ្យឯងឯងបង្ហាត់ខ្លួនឯងពីរបៀបរកលុយពីរបៀបសន្សំលុយនិងពីរបៀបប្រើលុយដើម្បីបង្កើតលុយដូច្នេះឥឡូវឯងមានជំនាញគ្រប់គ្រាន់លើបញ្ហាលុយកាក់ហើយខ្ញុំចាស់ណាស់ហើយឯកូនខ្ញុំវិញគិតតែពីស៊ីចាយគ្មានកំណត់ខាងរកប្រាក់សោះទ្រព្យសម្បត្តិរបស់ខ្ញុំមានច្រើនខ្លាចក្រែងតែមិនអាចមើលថែវាបានប្រសិនបើឯងយល់ព្រមនៅទីក្រុងនីភើដើម្បីមើលថែទ្រព្យសម្បត្តិរបស់ខ្ញុំនៅទីនោះខ្ញុំនឹងយកឯងធ្វើជាដៃគូហើយឯងនឹងទទួលមរតករបស់ខ្ញុំមួយចំណែកខ្ញុំក៏សម្រេចចិត្តទៅទីក្រុងនីភើដើម្បីមើលការទទួលខុសត្រូវទ្រព្យសម្បត្តិរបស់អាកាមីជាច្រើននៅទីនោះដោយសារតែជាមនុស្សមានមហិច្ឆតាខ្ពស់ព្រមទាំងស្ទាត់ជំនាញខាងក្បួនច្បាប់ទាំង3ប្រការដើម្បីចាត់ចែងទ្រព្យសម្បត្តិឲ្យបានជោគជ័យផងខ្ញុំបានធ្វើឲ្យទ្រព្យសម្បត្តិគាត់កាន់តែកើនឡើងថែមទៀតបន្ទាប់ពីគាត់ទទួលមរណភាពទៅខ្ញុំទទួលបានទ្រព្យសម្បត្តិមួយចំនួនទៅតាមផ្លូវច្បាប់ត្រឹមត្រូវនេះគឺជាប្រវត្តិរបស់អាខេតនៅពេលគាត់និយាយចប់មានមិត្តភក្តិម្នាក់ទៀតលោកពិតជាសំណាងមែនដែលអាកាមីទទួលលោកជាអ្នកទទួលមរតកតាមពិតសំណាងនឹងគឺការចេញពីការតាំងចិត្តចង់ក្លាយជាអ្នកមានម្នាក់នៅមុនពេលខ្ញុំបានជួបគាត់ទៅទៀត
អរិយៈពេល4ឆ្នាំដែលខ្ញុំតាំងចិត្តដកប្រាក់ 10% ពីប្រាក់ចំណូលមកសន្សំទុកតើលោកអាចហៅអ្នកនេសាទម្នាក់ថាជាមនុស្សជោគជ័យបានទេបើគាត់ចេះតែអង្គុយសិក្សាអំពីត្រីរាប់ឆ្នាំប៉ុន្តែមិនដែលបង់សូម្បីតែមួយសំណាញ់ដើម្បីចាប់ត្រីសោះឱកាសឆ្មើងខ្លាំងណាស់មិនចំណាយពេលរងចាំនរណាម្នាក់ដែលមិនព្រមចាប់វានោះទេលោកមានកម្លាំងចិត្តខ្លាំងដែលអាចចាប់ផ្ដើមសន្សំម្ដងទៀតបន្ទាប់ពីបាត់បង់អស់ប្រាក់នៅលើកទី1លោកពិតជាមនុស្សមិនធម្មតាមែនម្នាក់ទៀតនិយាយកម្លាំងចិត្តអាចនិយាយបែបចំអន់មិនមែនកម្លាំងចិត្តទេលោកគិតថាកម្លាំងចិត្តធ្វើឲ្យមនុស្សម្នាក់លើកបាវទំនិញដែលសត្វអូដឹកមិនរួចមែនទេឬក៏អូទំនុនដែលសត្វគោមិនអាចទាញរួចមែនទេតាមពិតកម្លាំងចិត្តគឺការចេញពីការតាំងចិត្តដ៏មោះមុតដើម្បីធ្វើកិច្ចការមួយដែលខ្លួនបានកំណត់ថាត្រូវធ្វើឲ្យបានសម្រេចបើខ្ញុំតាំងចិត្តធ្វើកិច្ចការមួយហើយទោះបីជាវាជាការងារកំពេញកំពុកក៏ដោយក៏ខ្ញុំត្រូវតែធ្វើរហូតដល់បានសម្រេចពេលនោះកម្លាំងចិត្តនឹងកើតឡើងហើយកម្លាំងចិត្តនោះនឹងជួយជំរុញខ្ញុំឲ្យធ្វើការសំខាន់ផ្សេងផ្សេងទៀតឧទាហរណ៍បើខ្ញុំសន្យានឹងខ្លួនឯងថាក្នុងរយៈពេល100ថ្ងៃពេលណាខ្ញុំដើរកាត់ស្ពានទៅផ្សារខ្ញុំនឹងរើសថ្មមួយដុំគប់ហើយវាចូលទៅក្នុងទន្លេខ្ញុំនឹងធ្វើវាបើនៅថ្ងៃទី7ខ្ញុំដើរកាត់ស្ពានតែភ្លេចរើសដុំថ្មដើម្បីគប់ទៅក្នុងទន្លេខ្ញុំនឹងមិននិយាយដល់សាថាចាំស្អែកខ្ញុំនឹងគប់ថ្ម2ដុំតែម្ដងនោះទេផ្ទុយមកវិញខ្ញុំនឹងចាប់ផ្ដើមធ្វើវាសារឡើងវិញហើយខ្ញុំក៏មិននិយាយថាអាខេតធ្វើអញ្ចឹងគ្មានប្រយោជន៍ទេតើបានប្រយោជន៍អីដែលត្រូវគប់ដុំថ្មម្ដងមួយទៅក្នុងទន្លេរាល់ថ្ងៃមិនក៏មិនកើពេញមួយដៃហើយគប់សរុបតែម្ដងទៅបើខ្ញុំសម្រេចចិត្តធ្វើអ្វីមួយហើយខ្ញុំនឹងធ្វើវារហូតដល់ចប់ដូច្នេះហើយទើបខ្ញុំប្រយ័ត្នប្រយែងណាស់ខ្ញុំមិនចង់សម្រេចចិត្តធ្វើកិច្ចការណាដែលមើលទៅមិនអាចទៅរួចនោះទេបន្ទាប់មកម្នាក់ទៀតចាប់ផ្ដើមនិយាយស្ដាប់មើលទៅដូចជាសាមញ្ញណាស់ហើយបើត្រឹមត្រូវដោយលោកនិយាយមែននោះយើងគ្រប់គ្នាគ្រប់គ្នានេះសុទ្ធតែអាចប្រកាសជាខ្លាយជាអ្នកមានម្នាក់មិនខានប៉ុន្តែបើមនុស្សទាំងអស់ខ្លាយជាអ្នកមានតើមានប្រាក់គ្រប់គ្រាន់សម្រាប់គ្រប់គ្នាដែរអត់ទ្រព្យសម្បត្តិអាចដោះបានហើយដោះត្រង់កន្លែងណាដែលមានមនុស្សខំប្រឹងប្រែងធ្វើការអូខេឆ្លើយតបបើអ្នកមានម្នាក់សង់វិឡាមួយដ៏ធំស្កឹមស្កៃតើមានតែគាត់ចំណាយត្រូវបាត់បង់អស់មែនទេអត់ទេជាងធ្វើអត់បានមួយចំណាយកម្មកតទទួលបានមួយចំណែកឯជាងគំនូក៏បានមួយចំណែកដែរហើយមនុស្សគ្រប់គ្នាដែលចូលរួមក្នុងសំណង់នេះក៏ទទួលបានមួយចំណែករៀងៗខ្លួនប៉ុន្តែនៅពេលវេលានោះត្រូវបញ្ចប់តើវាមានប្រយោជន៍សមនឹងតម្លៃដែលចំណាយទាំងអស់នោះទេវាប្រកាសជានាំប្រយោជន៍ដីដែលនៅជុំវិញវេលានោះនឹងឡើងថ្លៃដោយសារអគារមួយនេះទ្រព្យសម្បត្តិដុះឡើងដោយចម្លែកហើយគ្មាននរណាម្នាក់អាចទាយពីទំហំរបស់វាបានទេមើលជនជាតិ Fenicy ដែលកសាងទីក្រុងធំៗជាច្រើននៅតាមតំបន់ឆ្នេរសមុទ្រតែដីនៅតំបន់នោះគ្មានជីជាតិសោះតើពួកគេបានទ្រាប់មកពីណាដើម្បីកសាងទីក្រុងទាំងអស់នោះគឺបានមកពីពាណិជ្ជកម្មដែលពួកគេធ្វើតាមផ្លូវសមុទ្រនោះឯងបើអញ្ចឹងតាមយោបល់របស់លោកតើយើងគួរធ្វើយ៉ាងណាដើម្បីក្លាយជាអ្នកមានបានរស់ម្នាក់ទៀតបានសួរពេលវេលាចេះតែកន្លងផុតទៅយើងកាន់តែចាស់ឡើងហើយគ្មានសល់អ្វីសោះអាខេឆ្លើយអ្នកទាំងអស់គ្នាគួរតែរៀនក្បួនរបស់អាកាមីទៅគឺត្រូវតន្ទិញវារៀងរាល់ថ្ងៃខ្ញុំត្រូវដកប្រាក់ចំណូលមួយផ្នែកដើម្បីសន្សំទុកត្រូវតន្ទិញវាឲ្យបាន3ដងក្នុងមួយថ្ងៃនៅពេលភ្ញាក់ពីដេកនៅពេលថ្ងៃនិងនៅពេលយប់ក្រោយមកត្រូវតន្ទិញវារាល់ម៉ោងនិងរាល់ថ្ងៃតន្ទិញរហូតដល់អស់លោកអាចឃើញពាក្យលេចឡើងនៅលើមេឃត្រូវធ្វើខ្លួនឯងឲ្យចូលចិត្តក្បួនមួយនឹងត្រូវធ្វើឲ្យខួរក្បាលពេញទៅដល់ក្បួនមួយនឹងបន្ទាប់មកត្រូវអនុវត្តដដសន្សំទុកចំនួនប្រាក់ប្រមាណក៏ដោយឲ្យតែគិតថាសមល្មមប៉ុន្តែមិនត្រូវឲ្យតិចជាង 10% ឡើងបើយល់ល្អគួររៀបចំផែនការចំណាយប្រចាំថ្ងៃប៉ុន្តែការដកប្រាក់ដើម្បីសន្សំទុកត្រូវធ្វើមុនគេមិនយូរទេអ្នកទាំងអស់គ្នានឹងការចិត្តស្រឡាញ់ប្រាក់នៅពេលឃើញប្រាក់សល់នៅក្នុងកាបូបនឹងនៅពេលចំនួនប្រជាតកានឡាវានឹងធ្វើឲ្យអ្នកទាំងអស់គ្នាមានកម្លាំងចិត្តកាន់តែខ្លាំងគឺមានទឹកចិត្តប្រឹងប្រែងធ្វើការហើយការប្រឹងប្រែងនេះនឹងបង្កើតប្រាក់ចំណូលឲ្យអ្នកកាន់តែច្រើន
នៅពេលប្រាក់ចំណូលកាន់តែច្រើនចំនួនប្រាក់សន្សំក៏កាន់តែច្រើនដែរពេលនោះហើយដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមសប្បាយចិត្តខុសពីធម្មតាបន្ទាប់មកត្រូវរៀនប្រើលុយដើម្បីបង្កើតលុយគឺប្រើលុយឲ្យខ្លាយទៅជាទាសករបង្កើតកូនហើយកូនរបស់វាក៏បង្កើតកូនជាបន្តបន្ទាប់ដើម្បីធ្វើការឲ្យយើងត្រូវរៀបចំចំណូលសម្រាប់ថ្ងៃអនាគតគឺពេលយើងចូលដល់វ័យចាស់ដូច្នេះត្រូវវិនិយោគទ្រព្យសម្បត្តិដោយប្រុងប្រយ័ត្នបំផុតកុំឲ្យវាបាត់បង់ឲ្យសោះការប្រាក់ស្ដាប់មើលទៅពីរោះអាចធ្វើឲ្យយើងលង់ប៉ុន្តែវាក៏ជានុយដែលធ្វើឲ្យយើងបាត់បង់និងមានវិប្បដិសារីបើខ្វះការប្រុងប្រយ័ត្ននោះបើវិនិយោគបានល្អអ្នកទាំងអស់គ្នានឹងទទួលបានចំណូលជាការប្រាក់រៀងរាល់ខែត្រូវចាំត្រូវចេះសន្សំសំចៃដើម្បីជោគជ័យដែលយើងចង់បានត្រូវពិភាក្សាជាមួយអ្នកមានជំនាញត្រូវរកការណែនាំពីមនុស្សដែលធ្វើការជាប្រចាំក្នុងបញ្ហាលុយកាក់និងសូមឲ្យពួកគេទាំងអស់នោះជួយដោះស្រាយកំហុសឆ្គងដូចជាកំហុសរបស់ខ្ញុំដែលຕົកចិត្តលើអាសមើដែលជាជាងធ្វើអត់ចំណេញតិចតែមានសុវត្ថិភាពគឺប្រសើរជាងធ្វើការទាំងប្រថុយប្រថានរៀនធ្វើចិត្តឲ្យសប្បាយសប្បាយចាប់ពីពេលនេះនិងចាប់ពីកន្លែងនេះទៅកុំបង្ខំខ្លួនឯងឲ្យដកប្រាក់ច្រើនពេកដើម្បីសន្សំទុកប្រសិនបើអ្នកទាំងអស់គ្នាអាចដកត្រឹមតែ 10% នៃប្រាក់ចំណូលរកបានចូលធ្វើដោយចិត្តស្រឡាញ់ស្រស់ស្រាយនិងទុកតែប៉ុណ្ណឹងឲ្យជាប់ទៅបានហើយទម្លាប់រស់នៅដោយចំណាយចំនួនប្រាក់ដែលនៅសល់កុំកំណាញ់ឬខ្លាចក្នុងការចាយវាឲ្យសោះជីវិតអាចរីករាយនិងមានតម្លៃដែលសារមានរបស់មានតម្លៃសម្រាប់ប្រើប្រាស់មិត្តភ័ក្ដិរបស់អាខេតបន្ទាប់ពីអរគុណគាត់ក៏ដើរចេញទៅមួយចំនួនទៀតនៅស្ងៀមដោយសារពួកគេមិនយល់នៅអ្វីដែលកំពុងពិភាក្សាគ្នាអ្នកមួយចំនួនទៀតបែរជាមានអារម្មណ៍ខកចិត្តដោយយល់ថាមិត្តម្នាក់ដែលបានខ្លាចជាអ្នកមានស្ដុកស្ដម្ភបំផុតបែរជាលាក់មិនព្រមប្រាប់ត្រង់ត្រង់នៅអាកំបាំងប៉ុន្តែមួយចំនួនទៀតឆាប់ប្រើភ្លឺភ្នែកបន្ទាប់ពីស្ដាប់ការណែនាំរបស់អាខេតពួកគេយល់ថាអាកាមីត្រឡប់មកជួបអាខេតជាច្រើនដងព្រោះគាត់ចង់តាមដានមើលអាខេតដែលកំពុងធ្វើការរំដោះខ្លួនពីទីងងឹតទៅកាន់ទីភ្លឺនៅពេលអាខេតរកទីភ្លឺបានហើយកន្លែងខ្លាញ់មួយទៀតគឺត្រៀមខ្លួនចាំគាត់តែម្ដងគ្មាននរណាម្នាក់អាចទទួលបានឱកាសដ៏ល្អបែបនោះទេលុះត្រាតែគាត់ត្រៀមខ្លួនជាស្រេចដើម្បីចាប់យកឱកាសនោះដោយធ្វើការយ៉ាងណាខំហាត់ពត់លុតដំខ្លួនរហូតបានយល់ដល់ខ្លួនឯងក្រុមមនុស្សចុងក្រោយនេះហើយដែលបានមកសួរសុខទុក្ខអាខេតជារៀងរាល់ឆ្នាំហើយត្រូវបានទទួលស្វាគមន៍ដោយកក់ក្ដៅបំផុតអាខេតពិភាក្សាជាមួយពួកគេដែលផ្ដល់ការណែនាំមិនលាក់លៀមដោយបណ្ឌិតម្នាក់ដែលពេញទៅដោយចំណេះដឹងតែរីករាយនឹងការចែករំលែកគាត់ជួយពួកគេដើម្បីវិនិយោគដែលពួកគេសន្សំបានទៅការប្រាក់សំរុំមានសុវត្ថិភាពមិនខ្លាចខាតបង់និងគ្មានភាពស្មុគស្មាញជីវិតរបស់ពួកគេចាប់ផ្ដើមផ្លាស់ប្ដូរនៅថ្ងៃពួកគេបានយល់និងអនុវត្តតាមក្បួនរបស់អាកាមីរូបមន្ត7យ៉ាងសម្រាប់ព្យាបាលកាបូបដែលគ្មានលុយបណ្ដោះសេចក្ដីប្រាថ្នាចង់បានទ្រព្យសម្បត្តិនៅក្នុងខ្លួនជាមុនសិនឯសមត្ថភាពរកប្រាក់នឹងកើតមកតាមក្រោយកិត្តិនាមរបស់បាប៊ីឡូនស្ថិតថេររហូតមកដល់សពថ្ងៃហើយគេឈ្មោះដែលគេទទួលស្គាល់ថាជាទីក្រុងសម្បូររុងរឿងបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិគឺបានមកពីរតនសម្បត្តិដ៏ច្រើនមហាសាលរបស់វាប៉ុន្តែរតនសម្បត្តិទាំងនេះមិនដែលកើតមកពីសម្បត្តិធម្មជាតិនោះទេតាមពិតគឺកើតចេញពីចំណេះដឹងរបស់ប្រជាជនទីក្រុងមួយនេះជាពិសេសគឺចំណេះដឹងខាងរបៀបធ្វើយ៉ាងណាដើម្បីក្លាយជាអ្នកមាននេះឯងនៅពេលស្ដេចសាហ្គនយាងចូលទីក្រុងបាប៊ីឡូនវិញបន្ទាប់ពីច្បាំងឈ្នះសត្រូវព្រះអង្គត្រូវប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរមួយទៀតគឺដោយមន្ត្រីវាំងបានរាយការណ៍ខាងក្រោមក្នុងរយៈពេលជាច្រើនឆ្នាំមកនេះប្រជាពលរដ្ឋរបស់យើងរស់នៅក្នុងភាពសបោសបាយដោយសារព្រះអង្គសាងសង់ប្រឡាយទឹកធំធំជាច្រើននិងព្រះវិហារដ៏ធំស្កឹមស្កៃប៉ុន្តែពេលនេះសំណងទាំងអស់នោះត្រូវបានបញ្ចប់ឯប្រជាពលរដ្ឋបែរជាមិនអាចចិញ្ចឹមជីវិតខ្លួនឯងបានតទៅទៀតកម្មករគ្មានការងារធ្វើអ្នកចំនួនគ្មានអតិថិជនកសិករមិនអាចលក់ផលិតផលប្រជាជនគ្មានប្រាក់គ្រប់គ្រាន់ដើម្បីទិញអាហារចុះមានដែលយើងចំណាយលើសំណងទាំងអស់នោះបាត់ទៅណាអស់ស្ដេចចោទសួរខ្ញុំប្រកាសណាគិតថាមានទាំងអស់នោះ
ហូរចូលទៅក្នុងឃ្លាំងរបស់សេដ្ឋីមួយចំនួនតូចនៅក្នុងទីក្រុងរបស់យើងនេះវាហូរចេញពីដៃកម្មករយ៉ាងលឿនដោយទឹកដោះពពែហូរចូលទៅក្នុងធុងហើយឥឡូវអស់មាសហូរទៀតហើយពីព្រោះកម្មករភាគច្រើនមិនអាចរកមាសបានទៀតទេព្រះរាជាទ្រង់គិតមួយសន្ទុះបន្តមកទ្រង់មានព្រះបន្ទូលហេតុអ្វីបានជាមនុស្សពីរបីនាក់សោះអាចប្រមូលយកមាសទាំងអស់បានពីព្រោះពួកគេដឹងពីរបៀបប្រមូលមាសមន្ត្រីឆ្លើយតបបើមនុស្សម្នាក់ដឹងពីអាកម្បាំងដើម្បីជោគជ័យទៅហើយគ្មាននរណាអាចបញ្ឈប់គាត់មិនឲ្យជោគជ័យបាននោះទេហើយក៏គ្មាននរណាអាចរឹបអូសទ្រព្យសម្បត្តិរបស់គាត់ដើម្បីចែកដល់ជនទាំងឡាយដែលខ្វះសមត្ថភាពរកប្រាក់បានដែរព្រោះវាជាទ្រព្យសម្បត្តិដែលគាត់រកមកបានដោយយុត្តិធម៌ប៉ុន្តែហេតុអីក៏ពួកគេមិនរៀនពីរបៀបរកមាសហើយខ្លាចជាអ្នកមានសុខដំទាំងអស់គ្នាតែម្ដងទៅអាចធ្វើទៅរួចព្រះអង្គប៉ុន្តែតាមណាអាចបង្ហាត់ពួកគេអាចារ្យពិតជាមិនអាចបង្ហាត់ពួកគេបានទេព្រោះពួកគាត់មិនដឹងពីបញ្ហាលុយកាក់លោកមន្ត្រីនៅទីក្រុងបាប៊ីឡូនរបស់យើងតាមណាមានជាងគេបំផុតព្រះរាជាសួរព្រះអង្គប្រកាសជាឆ្លើយសំណួរនេះដោយខ្លួនទ្រង់ផ្ទាល់ថាតាមណាមានទ្រព្យសម្បត្តិច្រើនជាងគេនៅបាប៊ីឡូននេះលោកមន្ត្រីនិយាយត្រូវគឺអាខេតគាត់គឺជាអ្នកមានបំផុតនៅបាប៊ីឡូនថ្ងៃស្អែកត្រូវអញ្ជើញគាត់មកឲ្យជួបយើងស្អែកឡើងអាខេតបានមកគាត់ស្ដេចតាមការបញ្ជាអាខេតស្ដេចមានបន្ទូលគេថាលោកជាអ្នកមានជាងគេនៅក្នុងបាប៊ីឡូនមែនទេដោយគេនិយាយមែនព្រះអង្គហើយគ្មាននរណាប្រកែកពីរឿងនេះទេចុះហេតុអ្វីបានជាលោកមានទ្រព្យសម្បត្តិច្រើនខ្លាំងម្ល៉េះដែលសារខ្ញុំប្រកាសករណីចេះឆក់យកឱកាសក្រាបទូលឬថាលោកបានចាប់ផ្ដើមពិបាកដៃតទេមែនទេត្រូវហើយព្រះអង្គក្រៅពីសេចក្តីប្រាថ្នាចង់ខ្លាយជាអ្នកមានម្នាក់ខ្ញុំប្រកាសណាគ្មានអ្វីក្រៅពីនេះទេអាខេតព្រះជាបន្តទីក្រុងរបស់យើងកំពុងជួបគ្រោះធ្ងន់ធ្ងរមួយដោយសារតែមានមនុស្សពីរបីនាក់ប៉ុណ្ណោះចេះពីរបៀបរកប្រាក់ហើយប្រមូលយកតែខ្លួនឯងខណៈដែលប្រជាជនភាគច្រើនមិនចេះពីរបៀបសន្សំទុកទ្រព្យសម្បត្តិដែលពួកគេរកបានយើងចង់ឲ្យបាប៊ីឡូនក្លាយជាទីក្រុងដែលមានជាងគេបំផុតនៅលើโลกដូច្នេះប្រជាជនបាប៊ីឡូនត្រូវតែមានទ្រព្យសម្បត្តិច្រើនអញ្ចឹងហើយទើបយើងត្រូវបង្ហាត់មនុស្សពីររបៀបរកប្រាក់ប្រាប់យើងមកតើពិតជាមានអាកម្បាំងដើម្បីក្លាយជាអ្នកមានមែនទេតើអាចបង្ហាត់បង្រៀនបានទេអាខេតករណីព្រះអង្គវាមិនអាចត្រឹមតែហាត់បង្រៀនបានទេវាក៏អាចអនុវត្តទៅយ៉ាងមានប្រសិទ្ធភាពថែមទៀតផងអ្នកចេះរូបមន្តនេះក៏អាចបង្ហាត់បន្តទៅមនុស្សផ្សេងទៀតបានតែក្រាបទូលព្រះរាជាបើកភ្នែកធំធំអាខេតលោកនិយាយពាក្យដែលយើងចង់ស្ដាប់យូរមកហើយតើលោកអាចជួយរំដោះគ្រោះមួយនេះបានដែរឬទេតើលោកអាចបង្ហាត់ចំណេះដឹងនេះដល់គ្រូបង្រៀនតាមសាលាពេលនោះពួកគេនឹងបង្ហាត់បន្តទៅកូនសិស្សរបស់ពួកគេហើយកូនសិស្សនឹងបង្ហាត់បន្តដល់មនុស្សផ្សេងទៀតរហូតដល់ពេញទីក្រុងតែម្ដងអាខេតអនគ្រប់ខ្ញុំប្រកាសណាសូមគោរពតាមព្រះរាជបញ្ជាចំណេះដឹងទាំងប្រមាណដែលខ្ញុំប្រកាសណាមានខ្ញុំប្រកាសណារីករាយនឹងចែករំលែកដើម្បីសេចក្តីសុខមានបានរបស់ប្រជាពលរដ្ឋជាមិត្តភ័ក្តិនិងដើម្បីសេចក្តីរុងរឿងរបស់ព្រះអង្គសូមឲ្យលោកមន្ត្រីរៀបចំឲ្យខ្ញុំប្រកាសណានៅថ្នាក់មួយមានសិស្ស100នាក់ហើយខ្ញុំប្រកាសណានឹងបង្ហាត់ពួកគេនៅរូបមន្ត7យ៉ាងដើម្បីធ្វើឲ្យកបោររបស់ពួកគេចាប់ផ្ដើមប៉ោងឡើងវិញពេលនោះនឹងគ្មាននរណាម្នាក់មានកាបូបតទេទៀតទេនៅបាប៊ីឡូននេះពីសប្តាហ៍ក្រោយមកតាមការបញ្ជារបស់ព្រះរាជាមនុស្ស100នាក់ត្រូវបានជ្រើសរើសឲ្យមកជួបជុំគ្នានៅក្នុងសាលដ៏ធំមួយឈ្មោះថាវិហារសិក្សាដែលមានកៅអីអង្គុយរៀបចំជារង្វង់ធំឯអាខេតអង្គុយនៅក្បែរជើងម៉ាតូចមួយមានដាក់ជើងគៀងដុតទឹកម្យ៉ាងបញ្ចេញក្លិនក្រអូបឈ្ងុយមើលមហាសេដ្ឋីនៅបាប៊ីឡូនសិស្សម្នាក់និយាយតិចតិចដល់កេសសម្ណិធិតដែលអង្គុយចិត្តនៅពេលអាខេតក្រោកឈរឡើងគាត់មើលទៅដូចយើងដែរខ្ញុំតំណាងឲ្យព្រះរាជាអាខេតចាប់ផ្ដើមហើយខ្ញុំឈរនៅទីនេះដើម្បីបំពេញកាតព្វកិច្ចថ្វាយទ្រង់កាលខ្ញុំនៅក្មេងខ្ញុំក៏ជាអ្នកក្រម្នាក់ដែលគ្មានអ្វីក្រៅពីសេចក្តីប្រាថ្នាតែមួយគត់គឺចង់មានមាសច្រើនដូច្នេះខ្ញុំក៏រៀនចំណេះដឹងម្យ៉ាងតែអាចរកមាសបានហើយពេលនេះព្រះរាជាក៏ស្នើឲ្យខ្ញុំជួយចែករំលែកចំណេះដឹងទាំងអស់នេះទៅដល់អ្នកទាំងអស់គ្នាខ្ញុំចាប់ផ្ដើមរកប្រាក់បានយ៉ាងលំបាកបំផុត
សូមបីអ្វីៗដែលអស់លោកមានក៏ខ្ញុំគ្មានដែរកាលនោះទ្រព្យមួយគត់ដែលខ្ញុំមានគឺកាបូបតែខ្ញុំស្អប់វាដោយសារវាជាកាបូបទទេស្អាតគ្មានបានការខ្ញុំប្រាថ្នាចង់ឲ្យវាឡើងប៉ោងមូលធាត់ត្រលុកត្រលុនហើយនៅពេលលើកឡើងគឺមានឮសូរសំឡេងមាសទាំងកិច្ចគ្នាដូច្នេះទើបខ្ញុំរិះរោចវិធីយ៉ាងណាដើម្បីព្យាបាលកាបូបទទេនោះក្រោយមកខ្ញុំក៏បានរកឃើញនៅរូបមន្ត7យ៉ាងដែលអាចធ្វើឲ្យកាបូបរបស់ខ្ញុំធាត់ឡើងវិញសម្រាប់អ្នកទាំងអស់គ្នាដែលមកជួបជុំនៅទីនេះខ្ញុំនឹងចែករំលែករូបមន្តទាំង7យ៉ាងនោះតែពីមុនមកខ្ញុំក៏ធ្លាប់បានចែករំលែករូបមន្តនេះដល់មនុស្សជាច្រើនអ្នកទៀតដែរខ្ញុំនឹងបញ្យល់ក្នុងមួយថ្ងៃមួយរូបមន្តនិងរយៈពេល7ថ្ងៃដូច្នេះចូលស្ដាប់ដោយការយកចិត្តទុកដាក់នៅចំណេះដឹងដែលខ្ញុំនឹងចែករំលែកសួរដេញដោលនិងពិភាក្សាអំពីវានៅក្នុងចំណោមពួកយើងទាំងអស់គ្នាជារូបមន្តនេះចប់សពគ្រប់ហើយគឺមានន័យថាអស់លោកបានចាប់ផ្ដើមបណ្ដោះក្រពើពូជនៃទ្រព្យសម្បត្តិនៅក្នុងកាបូបរបស់ខ្លួនហើយដើម្បីខ្លាយខ្លួនជាអ្នកមានម្នាក់មុនដំបូងបងអស់ត្រូវចាប់ផ្ដើមបណ្ដោះសេចក្ដីប្រាថ្នាចង់បានទ្រព្យសម្បត្តិនៅក្នុងខ្លួនឯងជាមុនសិនព្រោះវាជាមូលដ្ឋានគ្រឹះចំណែកឯសមត្ថភាពប្រកប្រាក់នឹងកើតមកតាមក្រោយបន្ទាប់ពីអស់លោកមានសមត្ថភាពហើយអស់លោកអាចបង្រៀនចំណេះដឹងនេះទៅឲ្យអ្នកដទៃទៀតតាមសេចក្ដីប្រាថ្នាខ្ញុំនឹងបង្ហាត់តាមរបៀបសាមញ្ញៗដើម្បីធ្វើយ៉ាងណាឲ្យកាបូបប៉ោងឡើងវិញនេះគឺជាជំហានទី1ដើម្បីឈានទៅរកភ្នំមាសភ្នំប្រាក់ហើយគ្មាននរណាម្នាក់អាចឡើងភ្នំនេះបានទេបើគេមិនទាន់រៀនឈរឲ្យមាំនៅក្នុងជំហានទី1នេះជាមុនសិនឥឡូវយើងចាប់ផ្ដើមជំហានទី1រូបមន្តព្យាបាលទី1ចាប់ផ្ដើមធ្វើឲ្យកាបូបឡើងប៉ោងអាខេតសួរបរោះម្នាក់អង្គុយនៅជួរទី2ថាសំឡាញ់តើលោកធ្វើការអីបរោះនោះឆ្លើយខ្ញុំធ្វើជាអ្នកចម្លងអក្សរដាក់លើបន្ទះដីឥដ្ឋខ្ញុំក៏ធ្លាប់ធ្វើការជាអ្នកចម្លងអក្សរហើយខ្ញុំអាចរកប្រាក់ស្ពាន់ដូច្នេះលោកក៏អាចមានឱកាសដើម្បីក្លាយជាអ្នកមានម្នាក់ដែរបន្ទាប់មកគាត់សួរបរោះម្នាក់មុខក្រហមព្រឿងព្រឿងកំពុងអង្គុយនៅខាងក្រោយគេតើលោកធ្វើយ៉ាងម៉េចដើម្បីបានប្រាក់ទិញអំប៉ាំងបរោះនោះក៏ឆ្លើយថាខ្ញុំជាអ្នកកាប់សត្វខ្ញុំទិញពពែពីកសិករហើយកាប់យកសាច់លក់ឯស្បែកលក់ទៅឲ្យអ្នកធ្វើស្បែកជើងដោយសារលោកមានមុខរបរដែលអាចរកប្រាក់បានដូច្នេះលោកក៏អាចមានឱកាសជោគជ័យដូចជាខ្ញុំដែរអាខេតចេះតែបន្តសួរដើម្បីចង់ដឹងថាមានប៉ុន្មានអ្នកមានមុខរបរចិញ្ចឹមជីវិតនៅពេលចប់គាត់និយាយឥឡូវយើងដឹងថាសិស្សមួយចំនួនជាអ្នកជំនួញនិងមួយចំនួនទៀតកំពុងធ្វើការឲ្យគេប៉ុន្តែម្នាក់ម្នាក់សុទ្ធតែមានសមត្ថភាពអាចរកប្រាក់ចំណូលមានន័យថាម្នាក់ម្នាក់នៅក្នុងបន្ទប់នេះកំពុងតែធ្វើឲ្យប្រាក់តិចឬច្រើនហូរចូលទៅក្នុងកាបូបរបស់ខ្លួនមិនថាអញ្ចឹងមែនទេពួកគេងក់ក្បាលយល់ព្រមបន្តមកអាខេតនិយាយតបានអ្នកទាំងអស់គ្នាពិតជាមានមហិច្ឆតាចង់បានទ្រព្យសម្បត្តិស្ដុកស្ដម្ភមែនអស់លោកមិនត្រូវចាយប្រាក់ដែលរកឲ្យអស់ពីកាបូបឡើយព្រោះវាជាប្រាក់មេត្រង់នេះពួកគេក៏យល់ព្រមដែរបន្ទាប់មកអាខេតងាកទៅរកបុរសម្នាក់ដែលជាអ្នកលក់សុទ្ធប្រសិនបើមានកន្ត្រកមួយរាល់ព្រឹកលោកដាក់សុទ្ធចំនួន10គ្រាប់ទៅក្នុងកន្ត្រកនោះហើយរាល់ពេលល្ងាចលោកយកសុទ្ធចេញតែ9គ្រាប់តើនឹងមានអ្វីកើតឡើងក្នុងកន្ត្រកនៅថ្ងៃណាមួយកន្ត្រកនោះនឹងពេញទៅដោយសុទ្ធហើយរវៃពីព្រោះខ្ញុំទុកសុទ្ធមួយនៅក្នុងកន្ត្រកជារៀងរាល់ថ្ងៃអាខេតងើបមុខសម្លឹងហើយសួរតើនរណាមានកាបូបតែអត់ប្រាក់មុនដំបូងពួកគេមើលមុខគ្នាញញឹមហើយក៏ផ្ទុះសំណើចនឹងលើកាបូបក្រវីឡើងលើមិនអីទេគាត់បន្តឥឡូវខ្ញុំប្រាប់អស់លោករូបមន្តទី1ដែលខ្ញុំបានរៀនដើម្បីព្យាបាលកាបូបគ្មានប្រាក់ដោយកន្ត្រកដាក់សុទ្ធអញ្ចឹងក្នុងចំណោមប្រាក់កាក់10ដែលអស់លោកដាក់ចូលក្នុងកាបូបអស់លោកយកចេញមកចាយតែ9កាក់បានហើយពេលនោះកាបូបនឹងចាប់ផ្ដើមឡើងប៉ោងហើយឡើងធ្ងន់ដែលនឹងធ្វើឲ្យអស់លោកមានអារម្មណ៍ល្អនិងពេញចិត្តកុំសើចដោយសារស្ដាប់មើលទៅដូចជាសាមញ្ញព្រោះថាសេចក្តីពិតតែងតែមានលក្ខណៈសាមញ្ញបែបនឹងឯងខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាចុះថានេះជាជំហានទី1នៅពេលខ្ញុំចាប់ផ្ដើមរកទ្រព្យសម្បត្តិរហូតដល់បានច្រើនដូចសពថ្ងៃខ្ញុំក៏ធ្លាប់ដូចអ្នកទាំងអស់គ្នាដែរក្នុងកាបូបមិនដែលមានប្រាក់ទេហើយខ្ញុំជេរស្ដីវារាល់ថ្ងៃព្រោះខ្ញុំមិនអាចទិញអ្វីតាមការចង់បានរបស់ខ្លួនប៉ុ
ន្តែនៅពេលខ្ញុំចាប់ផ្ដើមដកយកតែ9កាក់ក្នុងចំណោម10កាក់មកចាយកាបូបរបស់ខ្ញុំចាប់ផ្ដើមឡើងប៉ោងដូច្នេះកាបូបរបស់អស់លោកក៏ដូចគ្នាដែរប្រសិនបើជាអស់លោកអនុវត្តតាមរូបមន្តនេះឥឡូវខ្ញុំប្រាប់រឿងចម្លែកមួយដែលអ្នកទាំងអស់គ្នាមិនធ្លាប់បានដឹងនៅពេលខ្ញុំចាប់ផ្ដើមចាយត្រឹមតែ9កាក់រឿងចម្លែកនោះគឺនៅត្រង់ថាខ្ញុំអាចរស់នៅដោយបានជាធម្មតាគ្មានខ្វះខាតអ្វីទេខ្ញុំមិនខ្វះខាតជាងកាលពីខ្ញុំចាយទាំងអស់នោះឡើយនៅពេលខ្ញុំចេះតែបន្តដកមួយកាក់ទុកយូរយូរទៅវាក៏ក្លាយជាទម្លាប់ពេលនោះខ្ញុំអាចដកប្រាក់ទុកបានយ៉ាងងាយស្រួលជាងមុននេះគឺជាច្បាប់ធម្មជាតិបើជនណាដកប្រាក់មួយផ្នែកដើម្បីសន្សំទុកនិងមួយផ្នែកទៀតសម្រាប់ចាយពេលនោះមាសនឹងហូរចូលទៅក្នុងកាបូបរបស់គាត់ដោយងាយងាយដូចគ្នាដែរជនណាចាយអស់ពីកាបូបមាសនឹងមិនហ៊ានមកចិត្តគាត់ទេតើអស់លោកចង់បានអីជាងគេចង់បានរបស់ដែលបំពេញសេចក្តីត្រូវការមួយផ្លែតដូចជាគ្រឿងអលង្ការសម្លៀកបំពាក់ល្អល្អអាហារឆ្ងាញ់ឆ្ងាញ់ឬមួយក៏ចង់បានរបស់ដែលអាចនៅបានយូរដូចជាមាសដីសត្វមុខរបរនិងមុខជំនួញដែលអាចផ្ដល់ប្រាក់ចំណូលជាប្រចាំបើចាយប្រាក់អស់ពីកាបូបអស់លោកនឹងទទួលបានរបស់ទី1តែបើសន្សំប្រាក់ទុកក្នុងកាបូបអស់លោកនឹងទទួលបានរបស់ទី2នេះគឺជារូបមន្តទី1ដើម្បីព្យាបាលកាបូបទៅទេគឺសន្សំប្រាក់ចំណូលទុក 10% និងចាយប្រាក់ 90% ដែលនៅសល់ឥឡូវអស់លោកអាចចាប់ផ្ដើមពិភាក្សាគ្នាលើរូបមន្តនេះបើមាននរណាម្នាក់គិតថាវាមិនត្រឹមត្រូវអាចនិយាយជាមួយខ្ញុំនៅថ្ងៃស្អែកបានរូបមន្តព្យាបាលទី2ទប់ស្កាត់ការចំណាយមានសិស្សមួយចំនួនបាននិយាយថាតើនរណាអាចដកប្រាក់ទុកកើតបើប្រាក់ដែលគាត់រកបានចាយមិនទាំងគ្រប់ផងដូច្នេះអាខេតគាត់បញ្ញោសិស្សនៅក្នុងថ្ងៃទី2កាពីម្សិលមិញកាបូបនរណាខ្លះទៅទេទាំងអស់គ្នាសោះឆ្លើយប៉ុន្តែអ្នកទាំងអស់គ្នារកប្រាក់បានចំនួនខុសៗគ្នាអ្នកខ្លះរកបានច្រើនអ្នកខ្លះរកបានតិចអ្នកខ្លះមានសមាជិកច្រើនក្នុងគ្រួសារដែលត្រូវចិញ្ចឹមចុះហេតុអ្វីបានជាម្នាក់ៗមានកាបូបទៅទេស្អាតដូចគ្នាខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នារឿងពិតមួយរបស់មនុស្សគឺយើងនឹងចាយប្រាក់ចំណូលទាំងអស់ទោះបីរកបានច្រើនប៉ុណ្ណាក៏ដោយលើកលែងយេតាយើងព្យាយាមទប់ស្កាត់វាចូលកំច្រឡំរវាងចំណាយចាំបាច់និងចំណង់យើងម្នាក់ៗមានចំណង់ដែលគ្មានព្រំដែនហើយមិនចេះគ្រប់មិនចេះក្រាន់ដូច្នេះចំណូលដែលយើងយកមកទៅបំពេញចំណង់នឹងត្រូវបាត់បង់ទាំងអស់ហើយចំណង់របស់យើងនៅតែមិនទាន់ពេញនៅដែរមនុស្សយើងមានចំណង់ច្រើនដែលមិនអាចបំពេញឲ្យគ្រប់គ្រាន់បានឃើញខ្ញុំមានទ្រព្យសម្បត្តិច្រើនអស់លោកប្រហែលជាយល់ថាខ្ញុំអស់ចំណង់មែនទេទេគិតអញ្ចឹងខុសហើយពេលវេលារបស់ខ្ញុំមានកំណត់កម្លាំងរបស់ខ្ញុំមានកំណត់ផ្លូវដែលខ្ញុំត្រូវដើរក៏មានកំណត់ដែរការចំអែតពោះដោយអាហារក៏មានដែនកំណត់ក្តីរីករាយរបស់ខ្ញុំក៏មានដែនកំណត់ប៉ុន្តែចំណង់របស់ខ្ញុំគ្មានដែនកំណត់ទេខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាចុះថាស្មៅនឹងដោះត្រង់កន្លែងណាដែលកសិករទុកចន្លោះឲ្យនៅទំនេរដូចគ្នាដែរចំណងនឹងកើតមកលើជនណានិងនៅពេលណាគាត់មានចិត្តចង់ចំណងគឺគ្មានព្រំដែនទេតែរបស់ដើម្បីបំពេញចំណងគឺមានដែនកំណត់ត្រូវមើលទៅទម្លាប់នៃការរស់នៅប្រចាំថ្ងៃពេលនោះអស់លោកនឹងឃើញការចំណាយមួយចំនួនដែលមិនចាំបាច់យើងត្រូវតែបំបត្តិឬកាត់បន្ថយឲ្យបានដូច្នេះត្រូវធ្វើបញ្ជីចំណាយលើរបស់ចាំបាច់ឲ្យសមល្មមនឹងចំនួនប្រាក់ 90% នៃប្រាក់ចំណូលរកបានចំណាយរបស់ក្រៅពីនឹងត្រូវលុបចោលទាំងអស់ព្រោះវាសុទ្ធតែជាចំណងមិនអាចបំពេញឲ្យគ្រប់គ្រាន់បានឡើយត្រូវចំណាយលើរបស់ណាចាំបាច់កុំប៉ះពាល់ប្រាក់សន្សំឲ្យសោះព្រោះវាកំពុងធ្វើឲ្យកាបូបអស់លោកឡើងប៉ោងហើយបើអាចបង្វែរកាបូបប៉ោងដោយមាសឲ្យទៅជាចំណងវិញក៏កាន់តែប្រសើរចេះតែបន្តគ្រប់គ្រងការចំណាយដោយប្រុងប្រយ័ត្នអស់លោកក៏អាចធ្វើការកែសម្រួលខ្លះទៅតាមកាលៈទេសៈដើម្បីកុំឲ្យប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃប៉ុន្តែត្រូវតាំងចិត្តឲ្យមុតមាំធ្វើយ៉ាងណាឲ្យកាបូបឡើងប៉ោងជាប្រចាំពេលនោះមានសិស្សម្នាក់ស្លៀករ៉ូពណ៌មាសលាយក្រហមងើបនិយាយខ្ញុំជាមនុស្សចង់មានសេរីភាពក្នុងការចាយវាយខ្ញុំយល់ថា
យើងគួរតែរស់នៅឲ្យសប្បាយក្នុងជីវិតព្រោះវាជាសិទ្ធិរបស់យើងចាយត្បិតត្បៀបបែបនឹងគឺដោយយើងធ្វើខ្លួនឲ្យទៅជាទេសកម្នាក់អញ្ចឹងព្រោះវាដាក់កំហិតលើខ្លួនឯងថាត្រូវចាយលើអ្វីខ្លះនិងចាយប៉ុន្មានខ្ញុំយល់ថាបែបនេះនឹងធ្វើឲ្យយើងបាត់បង់សេរីភាពក្នុងជីវិតហើយដាក់សម្ពាធលើខ្លួនឯងអញ្ចឹងមិនខុសពីសត្វលៀមមួយក្បាលដែលដើរត្រេតត្រោតធ្ងន់ដោយទំនិញនោះទេអាខេតតបសំឡាញ់តើនរណាជាអ្នកកំណត់ការចំណាយនេះបុរសនោះឆ្លើយខ្ញុំជាអ្នកកំណត់ខ្លួនឯងបើសត្វលៀមនោះជាអ្នករៀបចំវិច្ឆិកបង្វិចខ្ចប់ទំនិញដោយខ្លួនឯងតើវាសុខចិត្តដាក់តែគ្រឿងអលង្ការក្រណាត់និងដុំមាសមែនទេអត់ទេវាច្បាស់ជាខ្យល់របស់ផ្សេងទៀតដូចជាស្មៅគ្រាប់ធញ្ញជាតិនិងទឹកសម្រាប់ធ្វើដំណើរផ្លូវឆ្ងាយគោលបំណងក្នុងការគ្រប់គ្រងចំណាយគឺដើម្បីធ្វើឲ្យកាបូបឡើងប៉ោងហើយលោកក៏នៅមានប្រាក់សម្រាប់ចាយវាយដែរតែត្រូវចំណាយលើរបស់ចាំបាច់និងត្រូវចាយតែប្រាក់ 90% នៃប្រាក់ចំណូលរកបានតែប៉ុណ្ណោះនៅពេលអាចគ្រប់គ្រងខ្លួនឯងមិនឲ្យចាយតាមតែអំពើចិត្តលោកនឹងស្គាល់របស់ណាដែលចាំបាច់និងរបស់ណាដែលមិនចាំបាច់គឺដូចពន្លឺនៅក្នុងបន្ទប់ងងឹតអញ្ចឹងការគ្រប់គ្រងចំណាយនឹងបង្ហាញឲ្យលោកឃើញកន្លែងដែលកាបូបរហែកពេលនោះលោកអាចបញ្ឈប់វាបាននេះគឺជារូបមន្តទី2ដើម្បីព្យាបាលកាបូបទទេគ្រប់គ្រងលើការចំណាយគឺត្រូវចាយលើរបស់ចាំបាច់ប្រចាំថ្ងៃចាយលើការកំសាន្តនិងបំពេញសេចក្តីត្រូវការផ្សេងៗទៀតប៉ុន្តែមិនឲ្យលើស 90% នៃប្រាក់ចំណូលឡើយរូបមន្តព្យាបាលទី3ធ្វើឲ្យចំនួនមាសកើនឡើងទ្វេដងឃើញទេកាបូបរបស់អស់លោកចាប់ផ្ដើមធាត់បន្តិចម្ដងបន្តិចម្ដងដោយសារអស់លោកបានដកប្រាក់ទុក 10% ពីប្រាក់ចំណូលនឹងបានគ្រប់គ្រងការចំណាយដែលធ្វើឲ្យប្រាក់ចេះតែបន្តកើនឡើងទៀតមេរៀនបន្តមកទៀតយើងនឹងរៀនអំពីរបៀបប្រើលុយដើម្បីបង្កើតលុយដុំមាសនៅក្នុងកាបូបអាចធ្វើឲ្យយើងមានអារម្មណ៍សប្បាយចិត្តនិងបំបត្តិសេចក្តីព្រួយបារម្ភបានមែនប៉ុន្តែវាមិនអាចរកមាសឲ្យយើងបន្ថែមទៀតបានទេការប្រឹងប្រែងរកមាសគឺគ្រាន់តែជាចំណុចចាប់ផ្ដើមតែប៉ុណ្ណោះហើយមាសដែលរកបានទៀតសោតក៏មិនអាចធ្វើឲ្យយើងក្លាយជាអ្នកមានម្នាក់បានឡើយគឺមានតែចំណូលដែលមាននោះរកមកឲ្យយើងឯណោះវិញទេដែលអាចធ្វើឲ្យយើងក្លាយជាសេដ្ឋីម្នាក់បានដូច្នេះអាខេតចាប់ផ្ដើមបង្រៀននៅថ្ងៃទី3តើគូវិនិយោគមាសរបស់យើងដោយរបៀបណាការវិនិយោគរបស់ខ្ញុំនៅលើកទី1គឺបរាជ័យធ្វើឲ្យប្រាក់សន្សំទាំងអស់ត្រូវបាត់បង់អស់ខ្ញុំនឹងប្រាប់រឿងនេះនៅពេលក្រោយចំណូលបានមកពីការវិនិយោគរបស់ខ្ញុំគឺការប្រាក់ដែលខ្ញុំទទួលមកពីជាងធ្វើខែម្នាក់ឈ្មោះអេកឺមួយឆ្នាំម្ដងអេកឺត្រូវការទិញតុងដែងជាច្រើនសំពៅដឹកមកតាមសមុទ្រឆ្ងាយៗដើម្បីប្រើប្រាស់ក្នុងរោងឧស្សាហកម្មរបស់គាត់ដោយខ្វះខាតប្រាក់ដើម្បីបង់ឲ្យពួកអ្នកលក់គាត់តែងតែដើរខ្ចីប្រាក់ពីគេអេកឺជាមនុស្សទៀងត្រង់ម្នាក់បើគាត់ខ្ចីហើយគាត់ប្រកាសជាសងវិញហើយសងដោយមានប្រាក់ការថែមទៀតផងនៅពេលខ្ញុំឲ្យគាត់ខ្ចីប្រាក់ខ្ញុំទទួលបានមកវិញទាំងប្រាក់ដើមនិងប្រាក់ការដូច្នេះហើយប្រាក់របស់ខ្ញុំក៏កើនឡើងឯចំណូលដែលបាននោះក៏បានកើនឡើងបន្ថែមទៀតខ្ញុំសប្បាយចិត្តបំផុតនៅពេលប្រាក់ដើមនិងការប្រាក់របស់ខ្ញុំត្រឡប់មកក្នុងកាបូបរបស់ខ្ញុំទាំងអស់ខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាថាប្រាក់ពិតប្រាកដរបស់អ្នកមានគឺមិនមែនជាប្រាក់ដែលគាត់យួរតាមកាបូបនោះទេប្រាក់ពិតប្រាកដគឺប្រាក់ចំណូលដែលចេះតែហូរចូលក្នុងកាបូបរបស់គាត់មិនចេះដាច់វាគឺជាប្រាក់ដែលមនុស្សគ្រប់គ្នាតែងប្រាថ្នាចង់បានព្រោះវាហូរចូលមកគ្រប់ពេលវេលាមិនថាក្នុងពេលអស់លោកកំពុងធ្វើការឬក៏ក្នុងពេលកំពុងដើរលេងនោះទេគេហៅថាខ្ញុំជាកំពូលអ្នកមាននៅទីក្រុងបាប៊ីឡូនពីព្រោះតែខ្ញុំមានចំណូលប្រភេទនេះប្រាក់កម្ចីដែលខ្ញុំឲ្យទៅអេកឺគឺជាមេរៀនដំបូងបង្អស់ក្នុងការធ្វើវិនិយោគប្រាក់សន្សំដើម្បីបង្កើតប្រាក់ចំណូលចេញពីបទពិសោធន៍នេះខ្ញុំក៏ចាប់ផ្ដើមពង្រីកការវិនិយោគដោយបន្ថែមប្រាក់កម្ចីនៅពេលប្រាក់របស់ខ្ញុំមានចំនួនកើនឡើងជាងមុនដំបូងខ្ញុំវិនិយោគតែ2-3កន្លែងប៉ុណ្ណោះក្រោយមកខ្ញុំក៏មានលទ្ធភាពអាចពង្រីកទៅច្រើនកន្លែងថែមទៀតពេលនោះមាសចេះតែហូរចូលទៅក្នុងកាបូបច្រើនឡើងច្រើនឡើងធ្វើឲ្យខ្ញុំកាន់តែមានលទ្ធភាពពង្រីកការវិនិយោគតទៅទៀត
អស់លោកឃើញទេចេញពីចំណោទដតិចទួចខ្ញុំអាចបង្កើតឃ្លាំងមាសដ៏ធំមួយហើយមាសទាំងនោះគឺសុទ្ធតែជាទាសកោបង្កើតកូនចៅឲ្យខ្ញុំទាំងអស់ពួកវាធ្វើការឲ្យខ្ញុំកូនរបស់វាក៏ធ្វើការឲ្យខ្ញុំហើយចៅរបស់វាក៏ធ្វើការឲ្យខ្ញុំរហូតដល់ចំណោសរុបមានចំនួនដ៏ច្រើនលើសលប់មាសនឹងកើតឡើងជាបន្តបន្ទាប់នៅពេលយើងប្រើវាប្រកបដោយភាពវៃឆ្លាតដោយរឿងមួយខាងក្រោមនេះជាឧទាហរណ៍ស្រាប់នៅពេលកូនកើតមកភ្លាមកសិករម្នាក់បានយកប្រាក់10ដុំទៅកាត់អ្នកចងការដោយសូមឲ្យអ្នកចងការយកប្រាក់នោះឲ្យគេខ្ចីដើម្បីបានការប្រាក់ទុកឲ្យកូនប្រុសរបស់ខ្លួននៅពេលកូននោះចូលដល់អាយុ20ឆ្នាំអ្នកចងការក៏ទទួលប្រាក់ទុកហើយព្រមព្រៀងគ្នាថាការប្រាក់គឺមានចំនួន1ភាគ4ក្នុងរយៈពេល4ឆ្នាំម្ដងដោយសារប្រាក់នោះគឺជាប្រាក់សន្សំទុកឲ្យកូនកសិករក៏ស្នើឲ្យអ្នកចងការបញ្ចូលប្រាក់ដែលទទួលបានក្នុងរយៈពេល4ឆ្នាំម្ដងទៅក្នុងប្រាក់ដើមតែម្ដងនៅពេលកូនចូលដល់អាយុ20ឆ្នាំកសិករនោះបានទៅជួបអ្នកចងការដើម្បីសុំដកប្រាក់អ្នកចងការបានបញ្ជាក់គាត់ថាដោយសារចំនួនប្រាក់ចេះតែកើនឡើងនៅពេលដែលបន្ថែមការប្រាក់ម្ដងប្រាក់ដែលកាលពីមុនមានតែ10ដុំឥឡូវបានកើនឡើងរហូតទៅដល់30ដុំកន្លះបរិការកសិករសប្បាយចិត្តខ្លាំងណាស់នឹងដោយសារកូនប្រុសរបស់ខ្លួននៅមិនទាន់ត្រូវការប្រើប្រាក់នៅឡើយគាត់ក៏ទុកប្រាក់នោះទៅនឹងអ្នកចងការបន្តទៀតនៅពេលកូនចូលដល់អាយុ50ឆ្នាំកសិករនោះក៏បានស្លាប់ទៅតែអ្នកចងការបានបង់ប្រាក់ទៅកូននោះក្នុងចំនួនសរុបរហូតទៅដល់160ដុំនេះមានន័យថាការវិនិយោគក្នុងរយៈពេល50ឆ្នាំបានធ្វើឲ្យប្រាក់កើនឡើងរហូតដល់70ដងដូច្នេះនេះគឺជារូបមន្តទី3ដើម្បីព្យាបាលកាបូបតេយកលុយសន្សំទៅប្រើប្រាស់ព្រោះវាអាចបង្កើតកូនចៅដូចជ្រូកអាចបង្កើតកូនជាច្រើនធ្វើដូច្នេះអ្នកនឹងមានចំណូលដែលហូរចូលក្នុងកាបូបជាប់មិនដាច់រូបមន្តព្យាបាលទី4ការពៀទ្របដែលរកបានកុំឲ្យបាត់បង់ពណ៌របស់មាសអាចតាក់ទាញគ្រោះថ្នាក់បានគ្រប់ពេលវេលាដូច្នេះអ្នកត្រូវការពារឲ្យមែនទែនបើមិនដូច្នោះទេវានឹងបាត់បង់អស់យើងត្រូវចាប់ផ្ដើមរៀនការពារនៅពេលមាសមានចំនួនតិចមុននឹងមានសមត្ថភាពដើម្បីការពារនៅពេលវាមាសនៅពេលវាមានចំនួនច្រើននៅពេលចូលដល់ថ្ងៃទី4អាខេតបង្រៀនមេរៀនទី4អ្នកមានទ្រព្យសម្បត្តិច្រើនតែងតែមានចិត្តចង់ឲ្យទ្រព្យសម្បត្តិរបស់ខ្លួនកើនឡើងកាន់តែច្រើននិងកាន់តែលឿនដូច្នេះហើយពួកគេជាញឹកញាប់ងាយនឹងត្រូវមិត្តភ័ក្តិនិងបងប្អូនអូសទាញឲ្យចូលហ៊ុនក្នុងវិនិយោគនានាគោលការណ៍ទី1នៅក្នុងការធ្វើវិនិយោគលើអ្វីក៏ដោយដែលអស់លោកត្រូវគិតមុនគេគឺសុវត្ថិភាពមនុស្សឆ្លាតគឺមនុស្សមិនលោភលន់ហួសហេតុចង់ចំណេញច្រើនក្នុងរយៈពេលខ្លីព្រោះចិត្តលោភអាចធ្វើឲ្យខាតបង់ដើមទុនទាំងស្រុងរង្វាន់ដែលទទួលបានពីការផ្សងព្រេងនៅក្នុងវិនិយោគមិនច្បាស់លាស់គឺគ្មានអ្វីក្រៅតែអំពីការបាត់បង់នោះទេចូលសិក្សាឲ្យប្រុងប្រយ័ត្នមុនពេលចូលហ៊ុនជាមួយអ្នកដទៃនឹងត្រូវប្រកាសថាប្រាក់ដែលដាក់ក្នុងពាក្យហ៊ុនអាចរកមកវិញបានដោយសុវត្ថិភាពចូលកុំឲ្យចិត្តលោភលន់ចង់ចំណេញលឿនធ្វើការសម្រេចចិត្តខុសឲ្យសោះមុននឹងអស់លោកឲ្យនរណាម្នាក់ខ្ចីប្រាក់ត្រូវពិនិត្យមើលថាតើគេមានសមត្ថភាពសងវិញឬអត់ដូច្នេះត្រូវមើលសាវតារបស់គាត់ជៀសវាងកុំឲ្យបាត់បង់ប្រាក់ដែលខំរកមកបានដោយលំបាកមុននឹងអស់លោកដាក់សេចក្តីទុកចិត្តលើនរណាម្នាក់ការវិនិយោគណាមួយត្រូវគិតមើលពីគ្រោះថ្នាក់បាត់បង់ដើមទុនដែលអាចកើតឡើងជាយថាហេតុការវិនិយោគលើកទី1របស់ខ្ញុំគឺខាតបង់ទាំងស្រុងព្រោះខ្ញុំទុកចិត្តទៅលើជាងធ្វើអត់ម្នាក់ឈ្មោះអាសមើកាលនោះគាត់ត្រូវធ្វើដំណើរតាមសមុទ្រទៅទីក្រុងថៃនិងសន្យាជួយទិញឲ្យខ្ញុំនៅគ្រឿងអលង្ការប្លែកៗរបស់ជនជាតិហ្វេនីស៊ីហើយយើងនឹងចែកប្រាក់គ្នានៅពេលលក់គ្រឿងអលង្ការទាំងនោះជនជាតិហ្វេនីស៊ីបានបោកប្រាស់គាត់ដោយកុហកគាត់ថាដុំកែវជាដុំត្បូងធ្វើឲ្យប្រាក់សន្សំរយៈពេល1ឆ្នាំត្រូវបាត់បង់អស់នេះហើយគឺជាភាពល្ងង់ខ្លៅទុកចិត្តអ្នកធ្វើអត់ឲ្យទៅទិញគ្រឿងអលង្ការដូច្នេះអ្នកទាំងអស់គ្នាត្រូវជៀសវាងកុំឲ្យមានកំហុសបែបនេះកើតឡើងគឺកុំទុកចិត្តខ្លួនឯងខ្លាំងពេករហូតដល់យកទ្រព្យសម្បត្តិរបស់ខ្លួនទៅដាក់ក្នុងការវិនិយោគដែលងាយនឹងខាតបង់
Chỉ ca lọ cua bị cua dụ bò xong ca nai non bì mà nông nát để mình chùm nét đăng khẳng rương lối cạ chìm hồn sân. Khmiên nẹ nà cầm nành mình chăng bà đò dụ bò nụ tê. Hà dụ bò nụ ác miên nằm lấy sma nâng miên đã ở lốt bầm rong dọc tất đặt tôn tất tiệt. Vì miên nằm lấy đã xa tại vì ác chui ở lốt mình ỏi bắt bong miên nụ. Đôi chân nét, ní cứ chì rụ bà môn tì buôn nằm bây phía ba cả bộp tất tê. Cứ... ការពារទ្រព្យសម្បត្តិកុំឲ្យបាត់បង់ដោយប្រើវាក្នុងការវិនិយោគណាដែលមានសុវត្ថិភាពដូចជាវិនិយោគដែលអ្នកអាចដកយកប្រាក់ទុនមកវិញបានឬវិនិយោគដែលអ្នកអាចទទួលបានប្រាក់ចំណេញដូច្នេះត្រូវពិគ្រោះយោបល់ជាមួយអ្នកមានជំនាញនិងបទពិសោធន៍ក្នុងរឿងលុយកាក់ដើម្បីកុំឲ្យបាត់បង់ទ្រព្យសម្បត្តិក្នុងវិនិយោគ